បាទសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily បាទនៅក្នុងរាត្រីនេះវាគ្មិនរបស់យើងគឺលោកមាសពិសាលលោកគឺជាប្រធានចលនាសង្គ្រោះជាតិនៅក្នុងប្រទេសកូរ៉េខាងត្បូងមួយរូបទៀតគឺកញ្ញាវណ្ណលក្ខណាប្រធានបណ្ដាញយុវជនសកលប្រចាំប្រទេសជប៉ុននិងមួយរូបទៀតគឺលោកវិឆ័យហៅអាចារ្យហ្វីសកម្មជនសហគមន៍ខ្មែរក្នុងប្រទេសកូរ៉េខាងត្បូងអ្នកទាំង3រូបនឹងចូលរួមពិភាក្សាទៅលើបញ្ហាមួយចំនួនពាក់ព័ន្ធទៅនឹងការដក CLV របស់លោកហ៊ុនសែននៅពេលនេះបាទចេញពីការអភិវឌ្ឍរួមគ្នាជាមួយនឹងវៀតណាមនិងប្រទេសឡាវប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃកម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearoffavorkh ជម្រាបសួរបងអូនមាសពិសាលពីចម្ងាយបាទសូមជម្រាបសួរបាទអត់ឮបាទសូមបើកមីក្រូហ្វូនទាំងអស់គ្នាបាទបាទបងមានពិសាលឺខ្ញុំទេបាទលឺដែរទេបាទលឺដែរទេបាទបាទអឺជំរាបសួរបងបាទជំរាបសួរបងស្រីវណ្ណលក្ខណាសូមជំរាបសួរពីចម្ងាយបាទចាជំរាបសួរបងចាជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាចាបាទជំរាបសួរបងអាចារ្យហ្វីពីចម្ងាយជំរាបសួរបាទបាទជំរាបសួរបងជាលើកទី2បាទនឹងបងប្អូនដែលកំពុងតាមដានទស្សនកិច្ចឡាយរបស់ Cambodia Daily បាទបាទបាទនៅក្នុងពេលនេះយើងដឹងស្រាប់ហើយថានៅក្នុងប្រធានបទរបស់យើងនៅថ្ងៃនេះយើងនិយាយពាក់ព័ន្ធច្រើនទៅលើបញ្ហា CLV កាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024អតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនប្រកាសដកខេត្តមណ្ឌលគិរីរតនគិរីស្ទឹងត្រែងនៅក្រចេះចេញពីគម្រោងអភិវឌ្ឍត្រីកោណកម្ពុជាឡាវវៀតណាម CLV DTA យ៉ាងណាក៏ដោយចំណុចទី2ក្នុងវិត្រាទី22នៃកិច្ចព្រមព្រៀងរវាងកម្ពុជាឡាវនិងវៀតណាមបញ្ជាក់ថាក្នុងដំណើរភាគីក្នុងករណីភាគីមួយដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះភាគីនោះត្រូវជួនដំណឹងជាលិលាអសរក្នុងរយៈពេល6ខែតាមផ្លូវការទូតហើយភាគីផ្សេងទៀតក៏អាចអនុវត្តកិច្ចព្រមព្រៀងនេះបន្តទៀតដែរក្រោយលោកហ៊ុនសែនប្រកាសដកខ្លួនរយៈពេល4ថ្ងៃមកនេះគេនៅមិនទាន់ឃើញភាគីឡាវនិងវៀតណាមចេញលិខិតណាមួយនៅឡើយទេសូម្បីតែសារព័ត៌មានរបស់ឡាវនិងវៀតណាមក៏មិនទាន់បានចុះផ្សាយពីការដកខ្លួនរបស់កម្ពុជាចេញពីគម្រោង CLV នេះដែរតើការប្រកាសដកខ្លួនចេញពីគម្រោង CLV នៅពេលនេះរបស់លោកហ៊ុនសែននឹងធ្វើឲ្យចំណេញអ្វីខាតអ្វីប្រទេសសម្រាប់ប្រទេសកម្ពុជាហើយតើមានអាចកំបាំងអីហេតុអីបានជាឡាវហើយនឹងវៀតណាមនៅពេលនេះហេតុអីបានជាប្រទេសគេស្ងាត់នៅមិនទាន់និយាយអំពីបញ្ហា CLV នេះបាទបងប្អូនមានពិសាលមានទស្សនៈយ៉ាងណាជុំវិញបញ្ហានេះសូមជម្រាបសួរលោកតាំងសាដាជម្រាបសួរវេកមិនកញ្ញាវណ្ណលក្ខណាហើយនឹងលោកអាចារ្យហ្វីក៏ដូចជាអ្នកទទួលថាខ្ញុំនិយាយពីនេះផងដែរបាទសម្រាប់ជាការយកឃើញរបស់ខ្ញុំការដែលឡាវនិងវៀតណាមគេមិនទាន់មានប្រតិកម្មអ្វីមួយនោះវាជារឿងរបស់គេវាអាចថាដោយសារតែមុននឹងលោកហ៊ុនសែនគាត់ដកខ្លួនខ្ញុំជឿជាក់ថាគាត់ក៏មានការជជែកគ្នាក្រៅផ្លូវការជាមួយនឹងមេក្រាផ្លូវការជាងជាផ្លូវការដែលមិនមែនជាសាធារណៈជាមួយនឹងមហាជនខ្មែរជាមួយនឹងបងប្អូនខ្មែរឲ្យយើងបានដឹងក៏ប៉ុន្តែគេបានជជែកជាមួយនឹងយូនជាមួយនឹងឡាវរួចហើយបានមុននឹងគេប្រកាសដកខ្លួននេះអញ្ចឹងខ្ញុំគិតថារឿងឡាវដកខ្លួនមិនដកខ្លួនសន្ទុះរឿងឡាវនឹងយូនគេបង្ហាញប្រតិកម្មយ៉ាងណោះគេមិនទាន់ចេញប្រតិកម្មយ៉ាងម៉េចនោះខ្ញុំគិតថាជារឿងមួយរបស់គេតែជារឿងសំខាន់គឺខ្ញុំឃើញមានយុវជនយើងបងប្អូនខ្មែរយើងគាត់មានការអាសាទោចំពោះរដ្ឋាភិបាលកម្ពុជាខ្ញុំផ្ទាល់ក៏បានបង្ហាញពីការអាសាទោចំពោះការសម្រេចដកខ្លួនលុបចោលគម្រោង CLV នេះដែរដោយសារតែយើងវាស្របទៅតាមការចង់បានការទាមទាររបស់យើងតែកន្លងមកយើងជាពលរដ្ឋខ្មែរយើងជាពិសេសខ្ញុំជាសកម្មជនមួយរូបនៅក្នុងប្រទេសកូរ៉េនេះយើងបានដឹកនាំធ្វើបាតកម្មហើយទោះការគៀងគរបងប្អូនយើងមានលោកអាចារ្យហ្វីមានខាងនៅជប៉ុននោះក៏មានការយុទ្ធគ្រប់ប្រទេសទាំងអស់គឺយើងចង់ឲ្យរដ្ឋាភិបាលគេលុបចោលគម្រោង CLV ដកខ្លួនចេញពី CLV ឥឡូវគេដកចេញយើងគួរតែសាទរអញ្ចឹងយើងសាទរមួយវគ្គហើយក៏មានការលើកឡើងព្រួយបារម្ភអំពីថាតើគេដកនេះតែលើกระดาษទេតែមិនមានការដកជាក់ស្ដែងនៅការអនុវត្តនៃការសុំកលុំគ្នាឬមួយក៏ការអតិវត្តរួមគ្នាណាមួយដែលយើងមិនអាចមើលឃើញហ្នឹងអាហ្នឹងជាការព្រួយបារម្ភផ្សេងមួយទៀតបាទខ្ញុំសូម
ប្រធានាធិបតីរដ្ឋមន្ត្រីសិនបាទក៏ប៉ុន្តែលោកទោះបីជាមានការសាទររបស់លោកពាក់ព័ន្ធទៅនឹងការដកគម្រោងរបស់លោកហ៊ុនសែនទៅលើបញ្ហា CLV នេះក៏ដោយតើគម្រោងនៃការធ្វើបាតកម្មរបស់លោកដែលក្រុងនឹងធ្វើនៅក្នុងខែតុលាខាងមុខនេះនឹងនៅធ្វើពាក់ព័ន្ធទៅនឹងប្រធានបទស្ដីអំពី CLV នឹងទៀតដែរទេឬក៏មានការបដូរប្រធានបទផ្សេងឬក៏អត់ធ្វើបាតកម្មសម្រាប់ការធ្វើបាតកម្មបើយើងនិយាយទៅវាយោងទៅលើព្រឹត្តិការណ៍ទៅលើប្រធានបទដែលយើងទៀមទាក៏ប៉ុន្តែសម្រាប់ប្រធានបទមួយដែលយើងទៀមទាមិនឈប់នោះហើយមរណដល់ពេលនេះយើងអត់ទទួលបានដំណឹងអ្វីសោះគឺពលឺនៃប្រជាធិបតេយ្យគឺហើយនឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋកម្ពុជារបស់យើងយើងឃើញថាមកដល់ពេលនេះប្រជាធិបតេយ្យយុត្តិធម៌សង្គមនិងសិទ្ធិសេរីភាពរបស់ប្រជាជនកម្ពុជាយើងគឺមិនទាន់មានដល់ឡើយទេអញ្ចឹងហើយទោះបីជា CLV នេះមាន CLV អត់ CLV ក៏ការបាតកម្មទៀមទាឲ្យមានលំហប្រជាតៃការទទួលយកនៅសិទ្ធិសេរីភាពប្រជាជនតាមស្របតាមគេថាច្បាប់រដ្ឋធម្មនុញ្ញកម្ពុជាដែលច្បាប់កំពូលកំណត់នោះគឺយើងនៅតែទៀមទាជាពិសេសថ្ងៃនេះទីតោតគឺជាថ្ងៃគម្រប់31ឆ្នាំនៃការបង្កើតរដ្ឋធម្មនុញ្ញកាលពីឆ្នាំ1993ចាំបិទជារដ្ឋធម្មនុញ្ញទី2អញ្ចឹងហើយយើងសង្ឃឹមថាថ្ងៃគម្រប់ថ្ងៃគម្រប់ភូមិ31ឆ្នាំនេះបើទោះបីជាលោកហ៊ុនសែនគាត់និងកូនរបស់គាត់ដែលជានាយករដ្ឋមន្ត្រីកាន់អំណាចសប្តាហ៍នេះមិនគោរពរដ្ឋធម្មនុញ្ញតែខ្ញុំសង្ឃឹមថាបងប្អូនខ្មែរយើងនឹងប្រើកម្លាំងយើងជាយុវជនជាពលរដ្ឋទៅដាក់សម្ពាធឲ្យរដ្ឋាភិបាលធ្វើការគោរពរដ្ឋធម្មនុញ្ញជាពិសេសគឺគោរពសិទ្ធិពួកយើងជាប្រជាជនពីព្រោះថាយើងឃើញហើយឬ CLV នេះគឺជាគំរូមួយនៃកម្លាំងសាមគ្គីមហាជនខ្មែរគ្រប់ទិសទីគ្រប់ប្រទេសនៅលើពិភពលោកទាំងអស់ដែលដាក់សម្ពាធទៅលើរដ្ឋាភិបាលឲ្យគាត់ទទួលស្គាល់នៅម្ចាស់អំណាចម្ចាស់កម្លាំងពិតប្រាកដដែលធំជាងគេនៅក្នុងប្រទេសកម្ពុជាគឺពលរដ្ឋខ្មែរហ្នឹងហើយយើងឃើញថាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសមានការប្រតិកម្មច្រើនរហូតដល់រដ្ឋាភិបាលត្រូវសម្រេចចិត្តដកខ្លួនចេញពីគម្រោង CLV នេះអញ្ចឹងទោះបីជាមានក្តីបារម្ភអីផ្សេងទៀតយើងទុកបិលែកតែសំខាន់រដ្ឋាភិបាលទោះបីជាលោកហ៊ុនសែនក៏ព្យាយាមបង្ហាញសារបន្លប់ថាការដកខ្លួនចេញពី CLV នេះជាការដកអីគេអាវុធចេញពីដៃពួកប្រឆាំងអីណាមួយក៏ដោយតែសំខាន់លោកហ៊ុនសែនក៏ត្រូវទទួលស្គាល់ដែរថាគាត់បានព្រមទទួលស្គាល់នៅកម្លាំងសាមគ្គីរបស់ប្រជាពលរដ្ឋមិនមែនជាកម្លាំងរបស់អំណាចតកូលហ៊ុនឬក៏បកប្រជាជនដែលគាត់លោកគិតមកថាខ្លាំងជាងគេអាចគ្រប់គ្រងសុខភាពបានគឺសម្លេងរបស់ប្រជាពលរដ្ឋខ្មែរទេដែលអាចគ្រប់គ្រងដែលអាចបញ្ជាឲ្យនាវាកម្ពុជាទៅណាទៅឆ្វេងឬក៏ទៅស្ដាំបាទបាទអរគុណច្រើនលោកមីភិសាលបងស្រីវណ្ណលក្ខណាសម្រាប់បងស្រីដែលជាប្រធានបណ្ដាញយុវជនសកលប្រចាំនៅក្នុងប្រទេសជប៉ុនតើបងស្រីមានទស្សនៈបែបណាដែរពាក់ព័ន្ធទៅនឹងការដកកិច្ចព្រមព្រៀង CLV នេះចេញពីការអភិវឌ្ឍរួមគ្នាជាមួយនៅឡាវនិងវៀតណាមនេះបាទហើយដូចដឹងយើងដឹងស្រាប់ទាំងអស់គ្នាហើយថានៅប្រទេសជប៉ុនក៏បានធ្វើបាតកម្មមិនណយដែរគឺថាទាមទារឲ្យមានការដកហើយមានការរិះគន់ច្រើនណាស់ពីប្រជាពលរដ្ឋខ្មែរពីកម្លាំងយុវជនខ្មែរនៅក្នុងប្រទេសជប៉ុននេះដូច្នេះថាតើសម្រាប់ការដកនេះបងស្រីយល់បែបណាបាទមានការសាទរឬក៏មានការទៀមទាអ្វីបន្ថែមទៀតបាទចាជំរាបសួរបងសង្ឃតារដាចាជំរាបសួរវាគ្មិនទាំងពីរហើយក៏ជំរាបសួរទៅកាន់អស់លោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែតាមដានការ live ផ្ទាល់ចេញពី Cambodia Daily ផងដែរចាចំពោះចំណាប់អារម្មណ៍នេះខ្ញុំនេះគឺជាដំបូងគឺយើងទាំងអស់គ្នាអបអរសាទរមែនទែនចំពោះការដកនៅគម្រោង CLV ចេញចាប៉ុន្តែវាគ្រាន់តែជាជំហានដំបូងដែលទីរដ្ឋាភិបាលចាគឺចង់ចាបន្សាបនៅទឹកចិត្តយុវជនតែប៉ុណ្ណោះពីព្រោះថាខ្ញុំយល់ឃើញថាកណ្ដាស់ដៃរដ្ឋថាពីរដ្ឋថាពីបានបង្ហោះហ្នឹងគឺមិនទាន់លីលាក់អសរពីសភានោះទេហើយនៅពេលដែលយើងចោះកិច្ចកងត្រាជាមួយនឹងវៀតណាមហើយនឹងឡាវគឺយើងមានលីលាក់អសរពីសភាហើយចំពោះកិច្ចកងត្រានេះផងដែរគឺបើសិនជាយើងចង់ដកខ្លួនជំហានដំបូងគឺយើងត្រូវតែជួនដំណឹងគេរហូតដល់រយៈពេល6ខែបានន័យថាកន្លះឆ្នាំអញ្ចឹងពីឥឡូវទៅហ្នឹងគឺពួកគេនៅតែមានសិទ្ធិអំណាចក្នុងការអភិវឌ្ឍឬក៏ធ្វើអ្វីមួយទៅលើតំបន់អភិវឌ្ឍន៍ត្រីកោណពិសេសដែលហៅថា CLV នៅឡើយទេហើយចំពោះខ្ញុំមានអារម្មណ៍ថាទោះបីជា CLV នេះបានដកនៅក្នុងជំហានដំបូងក៏ដោយក៏ពួកយើងនៅតែបាតកម្មដែរហើយពួកយើងក៏ត្រៀមបាតកម្មនៅក្នុងខែ10ថ្ងៃទី19ផងដែរចាពីព្រោះថាយើងមិនទាន់មានជំនឿជឿទុកចិត្តទៅលើរដ្ឋាភិបាលនោះទេថាគាត់
ពិតជាមានគេហៅថាមនសិការពិតជាចង់ដកនៅក្នុងរោងនេះពិតមែនក៏ប៉ុន្តែយើងទៅមើលខ្លឹមសារនៃការបង្ហោះរបស់គាត់គឺគាត់បានប្រើភាសាមួយនៅតែលៀបពណ៌ទៅកាន់គណៈបកប្រឆាំងនៅតែនិយាយថាការដក CLV នេះប្រៀបដូចជាការដកអាវុធចេញពីពួកប្រឆាំងកុំឲ្យមានការបដកម្មនិងមានការតវ៉ាចាខ្ញុំមើលឃើញបែបនេះគឺខ្ញុំមានអារម្មណ៍ថាលោកហ៊ុនសែនទទួលស្គាល់ថាអាវុធរបស់ពួកយើងដែលជាអ្នកប្រឆាំងនេះគឺកម្លាំងយុវជននៅពេលដែលគាត់ដកស្មើនឹងដកកម្លាំងយុវជនក៏ប៉ុន្តែយុវជនបច្ចុប្បន្ននេះគឺមានការវ័យឆ្លាតជាខ្លាំងពីព្រោះថារាល់ការដឹកនាំរបស់សម្តេចហ៊ុនសែនតាំងពីឪរហូតដល់កូននេះគឺគាត់មិនដែលនិយាយអ្វីយកសិទ្ធិការបាននោះទេមិនថារឿងពីមុននឹងឥឡូវនេះទេគឺពួកយើងនៅតែមិនទាន់មានជំនឿហើយអ្វីដែលយើងចង់ទៀមទាបន្ថែមទៀតនោះបើសិនជាគាត់សម្រេចចិត្តក្នុងការដក CLV នេះគួរណាតែសម្រេចចិត្តក្នុងការដោះលែងអ្នកដែលជាប់ពាក់ព័ន្ធអ្នកដែលប្រឆាំងនឹងគម្រោង CLV នេះចាស់ពីព្រោះថាកន្លងមកយើងឃើញគឺគាត់បានចាប់យុវជនហើយនិងអ្នកដែលប្រឆាំងនឹងរឿង CLV នេះច្រើនមែនទែនដាក់គុកមកដល់បច្ចុប្បន្ននេះខ្ញុំវាយថា70នាក់ចោះចាហើយបើសិនជាគាត់ដកគឺត្រូវតែដោះលែងអ្នកទាំងនោះមិនថាអ្នកទាំងនោះឬក៏អ្នកនយោបាយអ្នកទស្សននយោបាយឬអ្នកទស្សនមនសិការគឺត្រូវតែដោះលែងចេញវិញដើម្បីឲ្យយើងមើលឃើញថាលោកហ៊ុនសែនកំពុងតែដើរផ្លូវមួយគឺតរគេហៅថាការចរចាគ្នាការសម្របសម្រួលប្រជាពលរដ្ឋខ្មែរកុំឲ្យមានការបែកបាក់ក៏ប៉ុន្តែយើងទាំងអស់គ្នាសុទ្ធតែដឹងអំពីអត្តចរិតលោកហ៊ុនសែនការធ្វើបែបនេះគឺវាមិនមាននោះទេចំពោះជនដែលគេហៅថាកាន់អំណាចផ្ដាច់ការហើយយើងទាមទារឲ្យគាត់បិឈប់នៅកិច្ចសន្តិនិន្នាចំពោះបញ្ហាគម្រោងដីអភិវឌ្ឍន៍នោះចាស់បាទកញ្ញាវណ្ណលក្ខណាតើកញ្ញាបាននិយាយថានឹងមានការធ្វើបាតកម្មនៅថ្ងៃទី19ខែតុលាខាងមុខតើបាតកម្មនៅថ្ងៃទី19ខែតុលាខាងមុខរបស់យុវជនខ្មែរពលករខ្មែរពលរដ្ឋខ្មែរនៅក្នុងប្រទេសជប៉ុននឹងយកប្រធានបទអីនៅក្នុងការធ្វើបាតកម្មនេះបាទគឺយើងនឹងយកប្រធានបទចាស់ទី1គឺយើងឲ្យលោកហ៊ុនសែនគ្រប់នឹងសិទ្ធិមនុស្សទី2នោះគឺដោះលែងចាស់អ្នកទស្សនយោបាយនិងអ្នកទស្សនសការអ្វីដែលសំខាន់នោះគឺបញ្ឈប់កិច្ចសន្តិនិន្នានានៅក្នុងតំបន់អភិវឌ្ឍន៍ត្រីកោណតែម្ដងចាស់បាទកិច្ចសន្តិនិន្នាបែបណានៅក្នុងអភិវឌ្ឍន៍តំបន់ត្រីកោណកញ្ញាបាទតំបន់ត្រីកោណយើងដឹងអ្នកគ្នាគឺលោកហ៊ុនសែនចាស់របបមួយនេះគឺបានសម្បទានដីជាច្រើនទៅឲ្យវៀតណាមចាស់ជាពិសេសហ្នឹងគឺមានដីសម្បទានរហូតដល់30,000ហិកតាទៅឲ្យគេហៅថាកងទ័ពវៀតណាមដែលគ្រប់គ្រងដោយមេបញ្ជាការវៀតណាមចាស់អានេះគឺជាហានិភ័យដ៏ធំបំផុតសម្រាប់ប្រទេសជាតិរបស់យើងបាទបាទអរគុណច្រើនបាទខ្ញុំលើថាសន្តិនិន្នាតាមពិតសម្បទានមិនអញ្ចឹងឯងសម្បទានបញ្ហាសម្បទានអរគុណច្រើនកញ្ញាបានលក្ខណៈចំណែកបងអាចារ្យហ្វីបងអាចារ្យហ្វីតើសម្រាប់បងគឺជាអ្នកដែលនិយមខាងប្រជាធិបតេយ្យនិយមការពារបូរណភាពទឹកដីអធិបតេយ្យភាពជាតិខ្មែរបងតែងចេញចម្រៀងរ៉េបផងអីផងមកទល់នឹងពេលនេះឥឡូវនេះគេដកហើយគេដក CLV ប្រកាសដកនឹងហើយសម្រាប់បងនៅតែបញ្ចេញចម្រៀងរ៉េបឬក៏រិះគន់ឬក៏អីយ៉ាងម៉េចដែរទៀតទេហើយយល់យ៉ាងម៉េចអំពីការដកហ្នឹងថាតើការដកនេះវាធ្វើឲ្យកម្ពុជាចំណេញអីខាតអីដែរបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជួបគ្នាជាលើកទី2ជាមួយនឹង Cambodia Lily ទៀតហើយបាទហើយជម្រាបសួរជាមួយវាគ្មានយើងទាំងពីរផងបាទកញ្ញាស្រីលក្ខនិងបងវិសានិងបងតាំងសារដាបាទចំពោះខ្ញុំវិញសម្រាប់ខ្ញុំគឺខ្ញុំដូចខ្ញុំបាននិយាយហើយនិយាយទៀតគឺខ្ញុំគ្មានបាក់គ្មានពូខាងណាក៏ខ្ញុំចូលចិត្តនិយាយពីបញ្ហាសង្គមដោយសារខ្ញុំតាមដានសង្គមបាទហើយសម្រាប់រឿងចម្រៀងនេះក៏ដូចជាអ្វីដែលខ្ញុំធ្វើគឺខ្ញុំនៅតែធ្វើដដែលបើសិនជាមានព្រឹត្តិការណ៍ណាដែលធ្វើឲ្យពិបាកនៅពិបាកភ្នែកមើលគឺខ្ញុំនៅតែបន្តធ្វើបាទចំពោះខ្ញុំគឺខ្ញុំមានឆន្ទៈបែបហ្នឹងហើយការដកគម្រោង CLV នេះគឺខ្ញុំក៏បានសាទរទៅដែរបាទហើយបងប្អូនយើងបានសម្រេចនៅអ្វីដែលយើងបានទីមទាកន្លងមកបាទហើយយុវជនយើងជាច្រើនក៏បានសាទរបាទអញ្ចឹងខ្ញុំក៏សប្បាយចិត្តតាមនឹងបាទអ្វីដែលខ្ញុំមិនសប្បាយចិត្តនោះដោយសារថារាជរដ្ឋាភិបាលក៏បានថាដកអាវុធចេញពីគេហៅថាក្រមជ្រុលនិយមបាទគាត់នៅតែចោតប្រកាន់បាទយុវជនក៏ដូចជាយុវជនផ្សេងផ្សេងបាទនៅតែចោតដល់អ្នកនៅក្រៅប្រទេសហ្នឹងគឺជាជនឧទាមក៏ដូចជាគេហៅថាជនជ្រុលនិយមបាទប្រហែលថ្ងៃបើសិនជាគ្មានពួកខ្ញុំឬក៏ក្រុមដែលយុវជននៅក្រៅស្រុកនិយាយបញ្ហាហ្នឹងទេគឺដូចជាมันមានអ្នកគេហៅថាចាក់គូថ្នាក់ដឹកនាំយើងឲ្យមានការឈឺឆ្អាលបាទឲ្យមានការគិតគូរពីបញ្ហាតវ៉ារបស់គាត់ទេ
អញ្ចឹងហើយពួកខ្ញុំត្រូវតែបន្តនិយាយបន្តធ្វើនៅសកម្មភាពបែបនេះបាទបាទបងអូនអាចាហ្វីតើបងអូនគិតថាការដកខ្លួនរបស់កម្ពុជាទៅលើគម្រោងអភិវឌ្ឍឬក៏កិច្ចព្រមព្រៀងអភិវឌ្ឍកិច្ចសហប្រតិបត្តិការអភិវឌ្ឍរួមគ្នារវាងកម្ពុជាឡាវវៀតណាមនេះគឺថាអាចនឹងធ្វើឲ្យខ្មែរនឹងបញ្ចប់នឹងការបែកបាក់ជាតិដែរទេអាចធ្វើឲ្យខ្មែរនឹងមានឯកភាពជាតិផ្ទៃក្នុងដែរទេបាទបញ្ហានេះខ្ញុំដូចជាមិនច្បាស់ទេដោយសារបើឲ្យខ្ញុំទៅសិក្សាពីហ្នឹងដូចជាអត់ទាន់បានសិក្សាដល់ទេពីព្រោះនេះគ្រាន់ជាការទៀមទារបស់ប្រជាពលរដ្ឋរបស់យើងបាទហើយដោយសារយើងមើលឃើញថាតំបន់នេះគឺជាតំបន់មួយដែលមានសក្តានុពលបើសិនជាយើងយកធ្វើជាកិច្ចប្រតិបត្តិការរួមគ្នាជាមួយនឹងវៀតណាមនេះវាអត់មានផលអីល្អទេអញ្ចឹងយុវជនយើងមួយចំនួនគាត់បានមានគេហៅថាមានចំណេះដឹងឬគាត់យល់ដឹងដោយខ្លួនឯងនៅគាត់ថាវាមានផលប៉ះពាល់បាទវាអត់មានផលចំណេញសម្រាប់ប្រជាពលរដ្ឋរបស់យើងបាទដូចប្អូនស្រីវ៉ាន់បាទដូចប្អូនស្រីវ៉ាន់លក្ខណាមានប្រសាសន៍ពីខាងដើមមិញពាក់ព័ន្ធទៅនឹងការទៀមទាការចង់បាននោះគឺថាពលរដ្ឋខ្មែរចង់ឲ្យលោកហ៊ុនសែននឹងដកទាំងអស់តាំងពីដីសម្បត្តិសេដ្ឋកិច្ច99ឆ្នាំជាមួយក្រុមហ៊ុនយ៉ាឡាយក្រុមហ៊ុនប៊ិញហ្វឿកក្រុមហ៊ុនហួងអាញ់ក្រុមហ៊ុនមួយចំនួនទៀតនៅតាមស្រុកលំផាត់ខេត្តរតនគិរីមណ្ឌលគិរីអីហ្នឹងគឺថាឲ្យមានការដកជាពិសេសក្រុមហ៊ុនវៀតណាមដែលធ្វើដែលរកស៊ីដាំកៅស៊ូដាំជេកអីនៅតាមព្រំដែនខ្មែររាប់ម៉ឺនហិកតាបើយើងគិតសរុបមកជាង24ម៉ឺនហិកតាដូច្នេះទំហំដីដែលក្នុងការជួលឲ្យក្រុមហ៊ុនវៀតណាមភាគច្រើនសុទ្ធតែជាកងទ័ពវៀតណាមកាន់កាប់ហ្នឹងគឺថាច្រើនសន្ធឹកសន្ធាប់ដែលខ្មែរយើងព្រួយបារម្ភអំពីការលាក់កងទ័ពវៀតណាមការដែលវៀតណាមយកប្រជាពលរដ្ឋគេមកនៅយូរយូរទៅទឹកដីខ្មែរតំបន់ដែលគេគ្រប់គ្រងជួលនឹងខ្ល้ายទៅជាគេកាន់កាប់ផ្ដាច់មុខដូចជាតំបន់គ្រីមានៅក្នុងប្រទេសអ៊ុយក្រែនដូចនេះដែរចំណុចនេះតើសម្រាប់បងអូនវិញបងអូនយល់យ៉ាងម៉េចបងអូនអាចាហ្វីបាទគឺសម្រាប់ខ្ញុំវិញគឺខ្ញុំគ្រប់គ្រងបាទខ្ញុំគ្រប់គ្រងដោយសារមិនមែនគ្រប់គ្រងត្រឹមតែដកគម្រោងទាំងអស់ហ្នឹងទេគឺគ្រប់គ្រងឲ្យរឹតបន្តឹងនៅច្បាប់អន្តរប្រទេសក៏ដូចជាត្រូវបណ្ដឹងជនជាតិវៀតណាមដែលនៅក្នុងតំបន់បាទដែលកំពុងតែមានបញ្ហានៅក្នុងតំបន់ត្រីកោនហ្នឹងបាទបើសិនជាដកគម្រោងហើយត្រូវតែបណ្ដឹងជនជាតិវៀតណាមដែលមករស់នៅជាខុសច្បាប់បាទហៅថាយើងត្រូវពង្រឹងបាទច្បាប់អន្តរប្រទេសនៅកាន់តែខ្លាំងតិចពីព្រោះអីវាមកលក្ខណៈថាយួនវាចូលមកសេរីបែបនេះគឺមើលទៅដូចជាអាក្រក់ភ្នែកមើលបងអញ្ចឹងបានខ្ញុំគ្រប់គ្រងបាទការដកគម្រោងទាំងអស់នឹងចេញពីព្រោះអត់មានផលចំណេញអ្វីសម្រាប់ប្រទេសខ្មែររបស់យើងទេបាទយើងមានគេហៅថាមេរៀនបាទទ្រាំដែលទ្រាំដែលហើយវាសំស្មនឹងទង្វើបែបហ្នឹងបាទបាទអរគុណច្រើនបងអូនអាចាហ្វីបងអូនមានពិសាលសម្រាប់បងអូនវិញបងអូនយល់បែបណាតើការប្រកាសដកខ្លួនចេញពីគម្រោង CLV នេះនឹងធ្វើឲ្យខ្មែរនឹងឈ្លក់ឈប់ឈ្លោះគ្នាដែរទេហើយជាសញ្ញាមួយដែលលោកហ៊ុនសែនអាចនឹងឈានជើងដើរចេញពីការត្រួតត្រាគ្រប់គ្រងដោយប្រទេសវៀតណាមផ្ដាច់មុខនឹងដែរទេបាទបងប្អូនមានភាសាសូម unmute unmute បាទសូមបើក microphone បាទសម្រាប់ទីការយល់ឃើញរបស់ខ្ញុំការដកខ្លួនចេញពី CLV នេះវាមិនបង្ហាញថារដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដូចជាលោកហ៊ុនសែនដែលជាឪពុកបោះលោកហ៊ុនម៉ាណែតហ្នឹងគឺឯករាជ្យម្ចាស់ការពីវៀតណាមទេដោយសារតែការដកខ្លួនចេញពី CLV នេះគឺជាការដកខ្លួនដែលបង្ខំចិត្តដោយបង្ខំចិត្តដោយសារតែសម្ពាធពីប្រជាពលរដ្ឋដែលជាច្រើនបានទាមទារឲ្យរដ្ឋាភិបាលត្រូវតែដកខ្លួនចេញហើយរដ្ឋាភិបាលកម្ពុជាទោះបីជាចង់ឬមិនចង់គឺត្រូវតែស្ដាប់នៅការទាមទាររបស់ប្រជាពលរដ្ឋដោយសារតែការទាមទារនេះគឺវាមានទំហំធំធេងសម្បីតែអ្នកដែលមាននិន្នាការគ្រប់គ្រងគណៈបកប្រជាជនក៏មិនគ្រប់គ្រងចំពោះគម្រោងនេះដែរហើយចំពោះការដកនេះទីសោតក៏វាទទួលបានការសាទរវាអាចថាជាការចំណេញសម្រាប់គណៈបកប្រជាជនកម្ពុជាមកវិញដោយសារតែការដកនេះវាជាការបំពេញចិត្តប្រជាជនខ្ញុំប្រជាជនអាចយកមើលឃើញថាមេដឹកនាំក៏ដូចរដ្ឋាភិបាលសប្តាហ៍ថ្ងៃនេះគឺយកចិត្តទុកដាក់ចំពោះការទាមទាររបស់ប្រជាជន
Mũi tiết chúng có cả đo luôn trên bị xe vì có khiêm có yêu khuyên tha ca để dưỡng ai phụ bảo ta cái đo trên đề lừa cả đa để chỉ phần tái xong khắn à vậy thì dưỡng trong bán cứ trong bán bèm này cứ cả đo trên chỉ lê lạ xó đòi và ca chia chầm ho bèm đi tư chỉ vậy để dưỡng trong bàn bà con để kê và cả thả đo trên hay ăn miên chia lê lạ xó bằng chia tha kê đo trên được có một cái nào đặt bằng sao từ phía kia từng từng song khang thà trong đọt luôn tranh thế chấn bị ở miền ấy chứ ai cứ xa sầm ai chấn bản thân ba rút thay bị ba u thọ thà con nó cản đấy để thà rút thay bị ba và các đọt luôn tranh hời vấn đề ba chỉ nơi tại bản to vừa ca cái trạm phần bản ca cho môi nâng cùng rô xì alvi nên phải to tiết chấn à nâng ngay thằng coi nhất để khát bóng thông trên cái cứ rút thay bị ba là ngay để tôi phải cho mốc cho môi nâng ca khát bóng chụp bua lật tập phơi này thay thằng mốc đại phần thân bảo miên là vây khát bong chụp bua vật tế cam chia dướng cứ rồi tham bị ba cái là phạm chia chun lục hôn sen côn bọc quật lục hôn mà nay đại gia mê đường non sao thái này cứ chỉnh đại đại từ tu họ từ thông mồm phật giờ hai nhầm cơ tha rồi tham bị ba kia mình lên lời đi mùi mùi đi và hai chia kia mình lên để hai nhầm cơ tha chụp chưa chết tha bọc côn mà hai chun không ai còn nâng mình vẫn đói ở miền rừng bạc nâng ca lang này bộ sân bảo quát ban đăng thả rồi thay ban kiện đọt tại mót chăm chỉ nhận thả bóng ổn định đường prapra cầm lăng mà hai chân làm bay thôi cả đã sập pin ở rồi thay bị ban thôi cả đọt luôn trên dịch thả po được thay cả một đôi mình hai đôi với tập lớp màu thôi cả thả can còn đồng kịp chỉ CLV này tin được thế bạn và miễn mặt tệ khả lực làng thả rồi thay bị ban tạm bộ tới nâng chóng đọt luôn trên pi cầm rung CLV nâng du hỏi câu bàn tay rồi thay bị ban không biết lệch cục còn ដូច្នេះហើយបានជារដ្ឋាភិបាលត្រូវតែបង្ខំចិត្តចាប់អ្នករិះគន់ចាប់សកម្មជនណាដែលរិះគន់ហើយគឺថានៅពេលដែលចាប់អ្នករិះគន់អ្នកអីចឹងទៅនឹងធ្វើឲ្យមានកម្លាំងមហាជនជាពិសេសគឺថាពលរដ្ឋខ្មែរហ្នឹងឲ្យតែប៉ះពាល់បញ្ហាបូរណភាពទឹកដីនិងនាំគ្នាស្រុះគ្នាងើបឡើងតតាំងហើយនេះហើយគឺចលេះមួយដែលលោកហ៊ុនសែនយកទៅប្រាប់ភាគីវៀតណាមថាឥឡូវនេះប្រជាពលរដ្ឋខ្មែរគេលែងត្រូវការ CLV ហើយគេជំរុញឲ្យខ្ញុំនឹងធ្វើការដកដូច្នេះហ៊ុនសែនមានលេះក្នុងការប្រាប់វៀតណាមថាត្រូវតែដកខ្លួនចេញពីគម្រោង CLV តើការលើកឡើងអំពីសេណារីយ៉ូបែបដូច្នេះបងអូនមានភាសាយល់បែបណាដែរទៅបាទសម្រាប់ខ្ញុំគិតថាមិនលោកហ៊ុនសែនក៏ដូចជាគណៈបច្ចុប្បន្នដូចជារដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នដែលយើងតែងតែមើលឃើញថាជារដ្ឋាភិបាលដែលដឹកនាំមានការរណបទៅកាន់បរទេសខាងកើតគឺយូរហ្នឹងគាត់ដូចជាប្រហែលជាមិនអាចមានគំនិតស្នេហាជាតិចង់ឲ្យថាឥឡូវយើងទៅសួរវិញថាមូលហេតុអីបានរដ្ឋាភិបាលគាត់ចង់ដកខ្លួនចេញបើមិនជាគាត់មានគោលបំណងបែបហ្នឹងមែនតែមូលហេតុអីនេះយើងទៅសួរចំណុចហ្នឹងវិញអញ្ចឹងប៉ុន្តែប្រសិនបើក្នុងករណីថារដ្ឋាភិបាលពិតជាមានគោលបំណងបែបហ្នឹងហើយពិតជាបានជំរុញឲ្យមានសេណារីយ៉ូបែបហ្នឹងមែនអានេះវាជារឿងមួយដែលគូសាទរសម្រាប់ប្រជាជាតិកម្ពុជារបស់យើងដែលថ្នាក់ដឹកនាំរបស់យើងដែលមេដឹកនាំរបស់យើងដែលយើងរាល់គ្នាសព្វថ្ងៃកំពុងតែរិះគន់គាត់កំពុងតែចង់ផ្លាស់ប្ដូរគាត់យើងឃើញថាគាត់មានចំណុចខ្វះខាតចំណុចដឹកនាំអសកម្មនោះច្រើនមែនទេប៉ុន្តែនៅមានចំណុចមួយដែលចុងក្រោយគឺគាត់នៅមានទឹកចិត្តស្នេហាចិត្តបែបនេះវាជារឿងមួយដែលគួរឲ្យសាទរជាគួរឲ្យសប្បាយចិត្តក៏ប៉ុន្តែខ្ញុំមិនដឹងខ្ញុំសម្រាប់ជាការយកឃើញរបស់ខ្ញុំផ្ទាល់ខ្ញុំគិតថារដ្ឋាភិបាលសប្តាហ៍ថ្ងៃប្រហែលជាមិនអាចមានឆន្ទៈអីដល់ប៉ុណ្ណឹងទេតែខ្ញុំបើសិនជាបានបែបនេះមែនគឺខ្ញុំសាទរហើយខ្ញុំសូមទទួលអបអរហើយក៏ចង់ឲ្យបងប្អូនយើងចូលរួមអបអរដូចគ្នាក៏ប៉ុន្តែខ្ញុំចង់ឲ្យអ្នកដែលលើកឡើងជាសេណារីយ៉ូនឹងមកនឹងសួរថាតើមូលហេតុអីបានជារដ្ឋាភិបាលគាត់ចង់ដកខ្លួនចេញពី CLV នេះហើយហេតុអីបានគាត់ចាំបាច់ត្រូវតែជំរុញឲ្យប្រជាពលរដ្ឋផ្ដាំចេញពីប្រជាពលរដ្ឋមកព្រោះអីលក្ខខណ្ឌរបស់គេគេឲ្យគាត់ទៅជួលដំណឹងទៅគេ6ខែមុនតែប៉ុណ្ណឹងទេហើយម្យ៉ាងយើងជារដ្ឋស្មារមុខស្មារមាត់ជាមួយនឹងវៀតណាមហើយយើងអាចមានហេតុផលគ្រប់គ្រាន់អញ្ចឹងខ្ញុំគិតថារដ្ឋាភិបាលចង់ដកខ្លួននៅពេលណាក៏បានរយៈពេលប្រហែលឆ្នាំមកនេះអត់ធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីប្រជាពលរដ្ឋបានដឹងឮទេទើបតែថ្មីថ្មីនេះប្រជាពលរដ្ឋបានដឹងឮដោយខ្លួនឯងហើយដោយសារតាមរយៈបណ្ដាញអ៊ីនធឺណិតបណ្ដាញសង្គម Facebook មានការផ្សព្វផ្សាយទូលំទូលាយទើបប្រជាជនមានការប្រតិកម្មទៅរដ្ឋាភិបាលចាប់ផ្ដើមមានប្រតិកម្មមានការចាប់ចងទៅលើសកម្មជនទៅវិញទេតែប៉ុន្តែមិនមែនវាផ្ដើមតែពីរដ្ឋាភិបាលឯណាគេផ្ដើមតែពីសកម្មជនសង្គមពីអ្នករិះគន់ពីអ្នកប្រឆាំងឯណាទៅវិញតាបាទបាទអ
អរគុណច្រើនបងអូនមានពិសាបងអូនស្រីលក្ខណាកាលពីថ្ងៃទី23ខែកញ្ញាម្សិលមិញនេះនាយករដ្ឋមន្ត្រីថ្មីដែលតអំណាចពីឪពុកនោះគឺថាលោកហ៊ុនម៉ាណែតបដិញ្ញាជំរុញការអភិវឌ្ឍខេត្តនៅភូមិភាគឦសានដូចមុនដដែលទោះបីរដ្ឋាភិបាលប្រកាសដកខ្លួនចេញពីកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោណកម្ពុជាឡាវ CLVDTA យ៉ាងណាក៏ដោយតើការអភិវឌ្ឍក្នុងខេត្តនៅតាមតំបន់ត្រីកោណតំបន់នេះដែលកម្ពុជាប្រកាសក្នុងការអភិវឌ្ឍដោយខ្លួនឯងនេះនឹងបកលក្ខណៈងាយស្រួលឬក៏នឹងធានានៅភាពម្ចាស់ការដូចមួយដេចដែរសម្រាប់ប្រទេសកម្ពុជាកញ្ញាលក្ខណាចា៎បើសិនជាការដកគម្រោង CLV នេះពិតជាបានដកពិតមែនពិតជាបានបញ្ឈប់រាល់ការគេហៅថាអភិវឌ្ឍរួមគ្នាពិតមែនវាគឺជារឿងល្អក៏ប៉ុន្តែយើងចូលទៅកលែកមើលក្នុងការដែលលោកហ៊ុនម៉ាណែតគាត់ប្រកាសថាយើងនៅតែសាងសង់ផ្លូវកវ៉ាត់ព្រំដែនរវាងគេហៅថាតំបន់ត្រីកោណ CLV នេះយើងសួរថាតើគាត់បានចេញអំពីគម្រោងនឹងឲ្យពួកយើងមើលឃើញដែរឬអត់ថាតើការសាងសង់នឹងត្រូវចំណាយថវិកាប៉ុន្មានចា៎ហើយអាការសាងសង់នឹងបែបមិនទាំងអស់នោះគឺវាអត់ទាន់មានផែនទាំងអស់វាគ្រាន់តែមានផែនមួយក្នុងការរៃអង្គាសលុយតែប៉ុណ្ណោះអញ្ចឹងបើសិនជាចង់អភិវឌ្ឍខ្លួនឯងប្រកបទៅដោយរលូនយើងត្រូវតែចេញផែនការទាំងអស់ហ្នឹងមកចារ៉ៃដល់ប្រជាជាតិពួកប្រជាជនផងកន្លែងណាដែលគាត់អាចជួយបានកន្លែងណាដែលគាត់មិនអាចជួយបានពីព្រោះថាយើងអភិវឌ្ឍរួមគ្នាគឺយើងត្រូវការសម្លេងពីមហាជនហ្នឹងគឺត្រូវតែសហការនឹងចូលរួមទាំងអស់គ្នាមិនមែនយើងគ្រាន់តែចេញអាគម្រោងមួយដែលថារៃលុយក៏ប៉ុន្តែអាផែនក្នុងការធ្វើអីហ្នឹងគឺអត់ទាន់មានណាអញ្ចឹងគឺយើងមិនទាន់អាចជឿក្នុងការអភិវឌ្ឍខ្លួនឯងនោះទេហើយមួយវិញទៀតចំពោះការដកនេះខ្ញុំសាតរហ្នឹងគឺសាតរក្នុងនៃពីរផ្សេងគ្នាមួយទៀតសាតរហ្នឹងគឺសាតរតែលក្ខណៈថាសាតរតែមាត់ប៉ុន្តែក្នុងចិត្តរបស់ខ្ញុំគឺនៅតែព្រួយបារម្ភពីព្រោះថាការធ្វើបែបនេះយើងទាំងអស់គ្នាដឹងហើយបើសិនជាលោកហ៊ុនសែនគាត់ចង់ដកគម្រោងនេះគឺគាត់ដកយ៉ាងស្រួលដោយមិនចាំបាច់ចាប់ប្រជាជនខ្លួនឯងទៅដាក់គុកទេពីព្រោះថាគាត់បានប្រកាសខ្លែងក្តែងថាគាត់នឹងគឺជាអ្នកគេហៅថាចាប់ផ្ដើមគឺជាអ្នកផ្ដួចផ្ដើមនៅគម្រោងនេះគាត់ជាអ្នកកាន់កាប់គម្រោងនេះអញ្ចឹងគឺគាត់មានអធិភាពគ្រប់គ្រាន់ក្នុងការបញ្ចប់គម្រោងនេះហើយត្រង់ទៅជូនដំណឹងទៅគេដោយមិនចាំបាច់ចាប់ប្រជាជនខ្លួនឯងទៅដាក់គុកដាក់ច្បាប់អញ្ចឹងទេចោលពីបទគេហៅថារួមគំនិតផ្ដួលរំលំរៀបរដ្ឋាភិបាលទៅទៀតអារឿងទាំងអស់នេះវាគឺជាសេណារីយ៉ូមួយគឺគាត់គ្មានចេតនាណាមួយក្នុងការដកគម្រោងហ្នឹងឯងក៏ប៉ុន្តែដោយសារតែកម្លាំងមហាជននៅតែបន្តបដកម្មទាំងក្នុងនិងក្រៅប្រទេសហើយរឿងហ្នឹងគឺវាយូរខែមែនទែនព្រោះរឿងកន្លងមកយើងតែងតែឃើញហើយគឺឆាប់រលត់ក៏ប៉ុន្តែរឿង CLV នេះគឺអត់ងាយរលត់សោះសង្កែបដកម្មទូទាំងពិភពលោកហើយចា៎ហើយបដកម្មម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតរហូតដល់គាត់នឹងសឹងតែគ្មានមុខទៅជួបនឹងអន្តរជាតិចា៎ហើយកូនរបស់គាត់នឹងក៏គេហៅថាconsel រឿងមួយចំនួនដែលត្រូវទៅជួបគេនៅអន្តរជាតិហ្នឹងគឺខ្ញុំដឹងថាគាត់ consel រឿងមួយចំនួនដែលអត់ចេញទៅទេហើយឈ្មោះវងតកោរបស់គាត់ហ្នឹងគឺកាន់តែរលួយស្អុយឡើងរលួយស្អុយឡើងជាពិសេសហ្នឹងគឺការដាក់ទណ្ឌកម្មពីអាមេរិកមកកាន់មន្ត្រីរបស់គាត់ចា៎ហើយនឹងមន្ត្រីមួយចំនួនទៀតគឺលិខិតរឿងមិនល្អជាច្រើនអញ្ចឹងគឺគាត់មានវិធីសាស្ត្រមួយក្នុងការដកដើម្បីឲ្យស្ងប់ស្ងាត់ចាឲ្យប្រជាពលរដ្ឋស្ងប់ស្ងាត់និងគាត់ធ្វើអ្វីបន្តប៉ុន្តែបើសួរថាគាត់មានទឹកចិត្តស្នេហាជាតិចង់ដកខ្ញុំគិតថា 100% គឺគ្មាននោះទេចាហើយរឿងនេះផងដែរគឺយើងអត់ទាន់បញ្ចប់នៅត្រឹមនេះទេហើយចំពោះការអភិវឌ្ឍខ្លួនឯងគឺយើងស្វាគមន៍មែនទែនក្នុងការអភិវឌ្ឍខ្លួនឯងទោះជាអភិវឌ្ឍយឺតក្តីចាមិនជឿនលឿនគេហៅថាមិនរហ័សក្តីក៏យើងសាទរនឹងឲ្យគាត់អភិវឌ្ឍខ្លួនឯងដោយប្រើថវិកាខ្លួនឯងចាថវិកាប្រទេសជាតិរបស់យើងមិនចាំបាច់ទៅខ្ចីបរទេសយើងមិនចាំបាច់ត្រូវការប្រទេសណាឲ្យគេហៅថាមកគេហៅថាគឺធ្វើគម្រោង BOT គេហៅថាគេអ្នកចេញលុយសាងសង់ហើយពេលដែលធ្វើបានជាផ្លូវការគឺគេកាន់កាប់99ឆ្នាំដូចប្រេកជីហ្វូណនដូចគេហៅថាផ្លូវលបឿនលឿនអីនោះទេគឺយកអត់ចង់បានបែបហ្នឹងទេពីព្រោះថាធ្វើហើយបានតែគេកាន់កាប់ហើយចុងក្រោយបានម្ដងដៃយើងសួរថាតម្រាំម្ដងដៃយើងហ្នឹងប្រើពេលរហូតដល់99ឆ្នាំយើងបានអីពីកន្លែងហ្នឹងបាទគ្នាវណ្ណលក្ខណាបើសិនជាការដកគម្រោងអភិវឌ្ឍ CLV ចេញពីការអភិវឌ្ឍរួមគ្នាជាមួយនឹងកម្ពុជានិងឡាវនិងវៀតណាមហ្នឹងក៏ប៉ុន្តែការប្រកាសដកនេះប្រកាសតែភាគីកម្ពុជាជាឯកតោភាគីក៏ប៉ុន្តែឯភាគីឡាវភាគីវៀតណាមអត់ឃើញមានការប្រកាសក្នុងការយល់ព្រមក្នុងការអីនឹងទេបើសិនជាក្នុងរយៈពេល6ខែទៀតមិនមានព័ត៌មានអំពីការយល់ព្រមឬក៏អីហ្នឹងថាតើកម្ពុជាឬក៏
នឹងដកតែភាគីអញ្ចឹងតែម្នាក់ឯងអញ្ចឹងវាអាចធ្វើឲ្យមាននៅសម្ពាធអីផ្សេងផ្សេងពីប្រទេសជិតខាងបែបណាដែរទេហើយបញ្ហានេះបើ CLV នៅតែមានវត្តមានតដែលអញ្ចឹងឧទាហរណ៍ថាឡាវនិងវៀតណាមគេអត់ដកអញ្ចឹងដកតែខ្មែរហើយអញ្ចឹងទៅតើវាមានឥទ្ធិពលអីមានសុពលភាពអីដូច្នេះ CLV នឹងវាអាចនៅតែជា CLV ដដែលហើយបើនៅតែជា CLV ដដែលតើយុវជនខ្មែរនៅក្រៅប្រទេសនឹងបន្តធ្វើអ្វីទៀតបាទយើងនៅតែបន្តទាមទារឲ្យមានការដកដង្ហែពីព្រោះថារឿងនេះវាមិនមែនជារឿងមួយដែលយើងធ្វើរបៀបភ្លើងច្បាំងទេវាតាក់ទងនឹងមរណភាពទឹកដីហើយបងប្អូនដឹងស្រាប់ហើយចាវៀតណាមគឺចាមរណភាពទឹកដីហើយវៀតណាមនឹងគឺបានបោះទុនជាច្រើនចាមកលើគម្រោងអភិវឌ្ឍត្រីកោនឹងហើយចំពោះយើងវិញគឺបានបោះទុនតិចតួចបំផុតក៏ប៉ុន្តែយើងត្រូវកលែងទៅមើលខេត្តទាំងមូលរបស់យើងតើយើងមានសម្បត្តិមហាសាលអ្វីខ្លះហើយបើសិនជាថាអូយើងត្រូវសងគេចោះទ្រព្យសម្បត្តិដែលយើងមាននៅក្នុងខេត្ត4នឹងតើវាមិនស័ក្តិសមនឹងការសងជំងឺចិត្តទៅខាងវៀតណាមដែរទេចាហើយបើសិនជារឿងនេះនៅតែមិនអាចបញ្ឈប់បានយើងនឹងទាញទៅរកច្បាប់គឺ23ដុល្លារនឹងឯងចាបាទអរគុណច្រើនបងអូនអាចាហ្វីនៅថ្ងៃនេះគឺលោកហ៊ុនសែនបានចេញនៅបទបញ្ជាមួយគឺថាតាមចាប់ខ្លួនលោកផនផាណាឲ្យបានទោះរស់ឬស្លាប់ក៏ដោយពាក្យនេះគឺមានន័យធ្ងន់មែនទែនបាទនេះគឺជាការគម្រាមសម្លាប់ផងគម្រាមចាប់ផងដូច្នេះដោយសារតែលោកផនផាណាគឺថាធ្លាប់រីគុណនិយាយបិ ឆិតបិឈៀងខ្លះនៅលើ Facebook របស់គាត់ពាក់ព័ន្ធទៅនឹងគម្រោង CLVDTA នេះឥឡូវនេះគម្រោង CLV នឹងលោកហ៊ុនសែនប្រកាសដកទៅហើយអ្នកទាំង lain ដែលរីគុណ CLV មិនទាន់ត្រូវបានដោះលែងប៉ុន្តែលោកហ៊ុនសែននិយាយថាអ្នកទាំងអស់នោះគឺយកលេស CLV នឹងធ្វើជាការផ្ដួលរំលំរដ្ឋាភិបាលរបស់គាត់ទេតើសម្រាប់បងអូនអាចាហ្វីយល់បែបណាពាក់ព័ន្ធទៅនឹងពាក្យគម្រាមថ្មីថ្មីចុងក្រោយរបស់លោកហ៊ុនសែននេះបាទបាទរឿងនេះវាមិនមែនជារឿងថ្មីទេក្នុងរបបដឹកនាំរបស់លោកហ៊ុនសែននេះគឺវាជារឿងសាមញ្ញសម្រាប់គាត់ហើយក៏ប៉ុន្តែប្រជាពលរដ្ឋរបស់យើងដែលគាត់រីគុណចំចំដូចខ្ញុំជាដើមអីបាទគឺរងការគំរាមកំហែងជាច្រើនបាទក្នុងរយៈពេល2ថ្ងៃនេះគឺមានការចុះទៅដល់ទីតាំងដែលខ្ញុំរស់នៅជាច្រើនកន្លែងបាទអញ្ចឹងសួរទៅដល់បងប្អូនបាទវាអ្នកណាគេចុះទៅបាទគឺមានគេហៅថាក្រសួងតែគេមិនបានបញ្ចេញທາງក្រសួងខាងណាខាងណីទេជាមន្ត្រីខ្មែរឬក៏ជាមន្ត្រីកូរ៉េបាទបាទគឺជាមន្ត្រីខ្មែរយើងហ្នឹងប៉ុន្តែគេបាននិយាយថាដោយសារខាងកូរ៉េបាទគេរោរឿងបាទគេរោរឿងពួកគាត់អញ្ចឹងណាខ្លាចពួកគាត់មិនធ្វើការអញ្ចឹងទៅអញ្ចឹងគាត់ក៏ចុះទៅបាទចុះទៅរៀបផែនការមិនដឹងពីស្អីពីស្អីទេបាទទៅថតផ្ទះរបស់ឪពុកមីរបស់ខ្ញុំបាទហើយទៅថតសភៅគ្រួសារក៏ដូចជាអតសញ្ញាណប័ណ្ណគាត់នឹងបាទថតឲ្យទាំងដែលពួកគាត់មិនបានពាក់ព័ន្ធអីជាមួយនឹងខ្ញុំតតែសោះបាទថតនៅណាបាទថតនៅស្រុកខ្មែរឬក៏ថតនៅកូរ៉េបាទបាទនៅស្រុកខ្មែរបងនៅស្រុកខ្មែរអូបាទប៉ុន្តែមន្ត្រីខ្មែរដែលមករកបងអូននៅកូរ៉េផ្សេងហើយនៅស្រុកខ្មែរផ្សេងមិនចឹងបងអូនចង់បាទបើនៅខាងកូរ៉េនេះមិនមានការគម្រាមកំហែងយ៉ាងហេតុទេបាទមានតែការសម្រួលសម្រួលទេអូខេហើយបើសិនជានៅខ្មែរគឺមានការគម្រាមកំហែងខ្លាំងមែនទែនតែម្ដងបានន័យថាគេមន្ត្រីខ្មែរមន្ត្រីមានសមត្ថកិច្ចពាក់ឯកសណ្ឋានដែរទេតែចុះទៅផ្ទះបងប្អូនឬក៏ឪពុកមីឬក៏ឪពុករបស់បងអូនហ្នឹងបងចាហ្វីចុះទៅហ្នឹងគឺជាប្រធានភូមិគាត់បានថតពីផ្ទះសំបែងក៏ដូចជាឯកសារដែលជាឯកសារផ្ទាល់ខ្លួនរបស់យើងហ្នឹងបានយកគេហៅថាឥឡូវនេះគឺផ្ញើតាម Messenger បានមកគេផ្ញើទៅឲ្យមេប៉ុកមេប៉ូលីសអីគេចឹងទៅណាហើយគឺសាវជ្រាវតាមហ្នឹងទៅបាទនេះគឺជាល្បិចមួយដែលគេចង់ស៊ើបពីប្រវត្តិគេចង់ដឹងថាយើងមានបងប្អូនណាខ្លះដែលនៅស្រុកខ្មែរចឹងទៅគឺចង់ឲ្យគៀបសង្កត់អ្នកនៅខ្មែរទៅដើម្បីឲ្យយើងនេះឈប់បន្តនៅផ្លូវនិយាយសង្គមរឿងដែលពិតប្រកបមួយនេះបាទបាទប៉ុន្តែនៅពេលដែលគេចុះទៅហ្នឹងគេបានប្រើពាក្យគម្រាមកំហែងឬក៏ប្រើនៅអកប្បកិរិយាហិង្សាអីណាមួយដែរទេបងអូនចាហ្វីអូអត់ទេអត់ទេអត់មានប្រើអ្វីដែរហិង្សាអីទេគាត់ថាគេនិយាយតាមសម្រួលគេគ្រាន់ថាគេចង់ដឹងថាយើងមានបងប្អូនប្រមាណដើម្បីងាយស្រួលគេធ្វើការងារអីចឹងទៅបាទព្រោះអីគេថាខាង
កូរ៉េនឹងគេរោរឿងបាទខាងមិនដឹងជាកូរ៉េខាងណារោរឿងទេខ្ញុំមិនដឹងទេក៏ប៉ុន្តែគេនិយាយបែបនេះបាទខ្ញុំមានអារម្មណ៍មិនថាខ្ញុំហួសចិត្តបាទហួសចិត្តហេតុអីចង់បំបាក់ខ្ញុំឬក៏ចង់បញ្ឈប់ខ្ញុំចាំបាច់ទៅគំរាមអ្នកដតីយកអ្នកដតីមកមិនឲ្យដែលថាមិនដែរមិនដឹងថាយើងធ្វើពីអីព្រោះអីយើងមានការគិតរៀងរៀងខ្លួនហើយរឿងនេះធ្វើតែទង្វើបែបនេះវាបង្ហាញនៅគេហៅថារបបមួយនេះមានកាន់តែយ៉ាប់ទៅយ៉ាប់ទៅហើយប្រជាប្រដ្ឋកាន់តែមានអារម្មណ៍ថាភ្លឺភ្នែកទៅភ្លឺភ្នែកទៅបាទនេះគឺជាកាលថាបិទផ្លូវខ្លួនឯងទេបាទប៉ុន្តែទោះបីជាមានការចុះទៅថតឯកសារសភៅគ្រួសារទៅដូចថាក្នុងរូបភាពយ៉ាងនេះក៏ដោយក៏ប៉ុន្តែវាអាចនឹងញ៉ាំងទឹកចិត្តប្អូននឹងឲ្យបញ្ឈប់នៅការរិះគន់នៅការនិយាយអំពីសង្គមជាតិនឹងដែរទេបាទប្អូនចាហ្វីបាទចំពោះខ្ញុំការគម្រាមកំហែងសម្រាប់ខ្ញុំវាអត់មានអីត្រូវរសើបសម្រាប់ខ្ញុំទេខ្ញុំនៅតែបន្តហើយមិនមែនបន្តទេតួយគឺខ្លាំងជាងមុនបាទបាទដោយសារអីខ្ញុំស្អប់ចុះប្រសិនបើបងប្អូនបន្តបើសិនពីបងប្អូនបន្តរីគុណហើយគេចាប់បងប្អូនបងប្អូនឬក៏ម្ដាយឪពុកបងប្អូនដាក់គុកអស់ទៅអាហ្នឹងតើបងប្អូនត្រូវធ្វើម៉េចទៅអាហ្នឹងគាត់ត្រូវទទួលស្គាល់ថាប្រទេសមួយហ្នឹងគឺជាប្រទេសមួយដែលអត់មានប្រជាធិបតេយ្យគ្រប់គ្រាន់ទេបាទរាល់ការបញ្ចេញមតិរាល់ការដែលយើងមានសិទ្ធិសេរីភាពក៏មិនអាចនិយាយអីបានបាទទាំងដែលគេនោះមិនបានធ្វើអ្វីសោះបាទរស់នៅសុំតែមកសុខមិនឲ្យគ្នាសុខហើយខ្ញុំនេះមនុស្សផ្សេងខ្ញុំរស់នៅផ្សេងគេហៅថាបើសិនជាខ្មែរគេហៅថាវង្វល់រៀងៗខ្លួនហេតុអីទៅធ្វើដាក់ខាងនោះអាហ្នឹងគាត់មិនបង្ហាញឲ្យគេកាន់តែដឹងថាគាត់កាន់តែខូខើនៅក្នុងរបបនេះឲ្យតែនានានិយាយប៉ះពាល់ជាមួយនឹងក្រុមគ្រួសាររបស់គាត់វាយប្រហារទៅខាងបពុះរបស់ពួកគាត់គឺពួកគាត់តែងតែគេហៅថាគេហៅថានៅមិនសុខបាទនៅមិនសុខចង់តែចាក់ទីចោលដល់បងប្អូនអាចាហ្វីចំណុចនេះតើប្អូនបានកត់ត្រាទុកហើយបានប្តឹងទៅសមត្ថកិច្ចកូរ៉េដែរទេពាក់ព័ន្ធទៅនឹងការចុះទៅគម្រាមប្អូនដល់ផ្ទះដល់គ្រួសារប្អូននៅឯស្រុកកំណើតដូច្នេះហើយដើម្បីឲ្យសមត្ថកិច្ចកូរ៉េហ្នឹងធ្វើកិច្ចការមួយក្នុងការផ្ញើសារឬក៏ក្នុងការស្នើទៅរដ្ឋាភិបាលកម្ពុជាឲ្យមានការបន្ធូរបន្ថយអីណាមួយអីផ្សេងទៀតដែលអ្នកខ្លះគេនិយាយថាការគម្រាមរបស់រដ្ឋាភិបាលដូច្នេះគឺជាការគម្រាមឆ្លងដែនមួយហើយចាប់គឺថាចាប់យើងមិនបានធ្វើបាបយើងមិនបានទៅធ្វើបាបបងប្អូនយើងនៅក្នុងប្រទេសនេះក៏ជាការគម្រាមឆ្លងដែនមួយដែរសម្រាប់បងប្អូនអាចដែលឬក៏ធ្លាប់បានប្តឹងទៅសមត្ថកិច្ចកូរ៉េឬក៏ប្តឹងទៅសមាគមខ្មែរណាមួយក្នុងប្រទេសកូរ៉េដើម្បីឲ្យគេជំរុញទៅលើករណីនេះដែរទេបាទបងប្អូនចាហ្វីបាទសម្រាប់ខ្ញុំដូចខ្ញុំនិយាយអញ្ចឹងគឺខ្ញុំដាក់ផ្លូវនេះគឺខ្ញុំអ្នកនិយាយឬក៏ខ្ញុំចូលចិត្តតាមដានបញ្ហាសង្គមអញ្ចឹងខ្ញុំមិនមានទំនាក់ទំនងខាងណាទេអញ្ចឹងហើយគាត់ថាពេលខ្លះការគម្រាមកំហែងព្រមតែបានរៀបការទៅខាងប៉ូលីសឬតាមនេះនៅតាមតំបន់ដែលខ្ញុំរស់នៅតែប៉ុណ្្នឹងឯងរកការបង្ហាញឯកសារនានាតែប៉ុណ្្នឹងហើយឲ្យខ្ញុំទៅស្នើទៅខាងនេះខាងនោះខាងនោះខ្ញុំអត់បានទៅស្នើខាងណាទេគាត់ថាអ្វីដែលខ្ញុំគិតនោះគឺខ្ញុំថាគាត់រស់នៅផ្សេងគ្នាគាត់មិនមានពាក់ព័ន្ធអីជាមួយនឹងខ្ញុំទេហេតុអីត្រូវទៅចាប់គាត់ហើយខ្ញុំតែងតែនិយាយថាបើសិនជាខ្ញុំអ្នកធ្វើមករកខ្ញុំមកខ្ញុំនៅកូរ៉េនេះខ្ញុំមានទីតាំងមានផ្ទះមានសំបានរបស់ខ្ញុំត្រឹមត្រូវបាទអាចមករកបានបាទបាទអរគុណច្រើនបងប្អូនអាចាហ្វីបងប្អូនមានពិសាលលោកហ៊ុនសែនបញ្ជាក់ថាពិតមែនតែរដ្ឋាភិបាលសម្រេចដកខ្លួនចេញពីគម្រោងត្រីកោណប៉ុន្តែអ្នកដែលប្រឆាំងគម្រោងនេះក៏លោកមកនឹងមិនត្រូវបានដោះលែងទេព្រោះពួកគេយកលេសលើគម្រោងនេះក្នុងការធ្វើបាតកម្មផ្ដួលរំលំរដ្ឋាភិបាលតែប៉ុណ្ណោះតាមការលើកឡើងរបស់លោកហ៊ុនសែនបែបនេះក្រុមរបស់លោកដែលធ្លាប់ធ្វើបាតកម្មប្រឆាំងនឹងគម្រោងនេះដែរនឹងហើយរដ្ឋាភិបាលបានដាក់ក្នុងបញ្ជីត្រូវតាមចាប់ខ្លួនគឺមានន័យថានឹងត្រូវរងនឹងការចាប់ខ្លួនដដែលដូច្នេះបើតើបញ្ហានេះបងប្អូនយល់ឃើញបែបណាតើគម្រោងនៃការធ្វើបាតកម្មគម្រោងនៃការតស៊ូមតិគម្រោងនៃការ
រិគុណនានានឹងបន្តធ្វើទៀតដែរទេឬក៏ចប់ត្រឹមនេះឬក៏មានការខ្លាចហើយឥឡូវនេះដោយបូនចាហ្វីបានលើកឡើងអំបញ្ញមិញដែរពាក់ព័ន្ធទៅនឹងការចុះទៅតាមគម្រាមគ្រួសាររបស់គាត់នៅដល់ស្រុកកំណើតឯនោះទៅតាមថតបញ្ជីគ្រួសារយកកម្លាំងទៅមេភូមិអីទៅរុកគួនអីអញ្ចឹងសម្រាប់បងអូនវិញយល់បែបណាហើយបញ្ហានេះនឹងញ៉ាំងទឹកចិត្តឲ្យបងអូននឹងដូចថានៅតែបន្តការតស៊ូអញ្ចឹងដែរទេឬក៏យ៉ាងម៉េចបាទបាទសម្រាប់ការលើកឡើងដែលថាមិនព្រមដោះលែងអ្នកដែលត្រូវបានចាប់ខ្លួនដោយសារតែការរិះគន់លើកឡើងពីកង្វល់នានាប្រព័ន្ធនឹងគម្រោង CLV នេះគឺជារឿងមួយដែលរដ្ឋាភិបាលសម្រាប់ចិត្តខុសហើយជាពិសេសលោកហ៊ុនសែនដែលបានមកហោះសារនេះគួរតែមានការកែប្រែនៅគោលជំហរហើយធ្វើការដោះលែងនៅសកម្មជននៅពលរដ្ឋដែលបានត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងការរិះគន់ក៏ដូចជាការបង្ហាញពីការព្រួយបារម្ភពាក់ព័ន្ធទៅនឹងគម្រោង CLV នេះហើយសូមបញ្ជប់ទៅអាការដែលចោទប្រកាន់យុវជនពលរដ្ឋខ្មែរដែលរិះគន់រដ្ឋាភិបាលនៅចំណុចអសកម្មដូចជារឿងដាក់គម្រោង CLV នេះជាដើមគឺជារឿងមួយដែលរដ្ឋាភិបាលម្ដងពីនេះបានទទួលស្គាល់ថាជារឿងដែលខុសហើយដែលពលរដ្ឋទាំងអស់បានយល់ឃើញភាគច្រើនសិតតែមើលដឹងថាគម្រោងនេះវាធ្វើឲ្យខាតបង់ប្រយោជន៍សម្រាប់ប្រទេសកម្ពុជាវាប្រឈមនឹងការបាត់បង់បូរណភាពទឹកដីទៅថ្ងៃខាងមុខអញ្ចឹងហើយទើបបានប្រកាសបង្ហាញការព្រួយបារម្ភអញ្ចឹងវាមិនមែនជារឿងប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលហើយក៏វាមិនមែនជារឿងដែលធ្វើសកម្មភាពប្រឆាំងរដ្ឋាភិបាលដូចជាក្រុមឧទាមអីដូចជាការចោទប្រកាន់របស់រដ្ឋាភិបាលដូចជាលោកហ៊ុនសែនឬក៏អាជ្ញាធររដ្ឋាភិបាលនោះទេគឺគេជាការបញ្ចេញមតិរបស់ប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាតៃដូច្នេះហើយរដ្ឋាភិបាលត្រូវតែទទួលស្គាល់មិនត្រឹមតែទទួលស្គាល់នៅកម្លាំងប្រជាជនដែលទៀមទីឲ្យដកខ្លួនចេញពីកម្ពុជាវិញគឺត្រូវទទួលស្គាល់នៅសិទ្ធិសេរីភាពរបស់ប្រជាជននៅក្នុងការបញ្ចេញមតិរិះគន់ក៏ដូចជាបង្ហាញពីកង្វល់ផ្សេងផ្សេងដែលរដ្ឋាភិបាលមិនត្រូវចាប់ពួកគាត់ទេទុយទៅវិញរដ្ឋាភិបាលគឺត្រូវតែយកចិត្តទុកដាក់ដោះស្រាយបកស្រាយពន្យល់ក៏ដូចជាផ្ដល់នូវដំណោះស្រាយឲ្យពួកគាត់បានធូរចិត្តបានអាចទទួលយកបានអញ្ចឹងសម្រាប់លោកអាចារ្យហ្វីយើងមានការសោកស្ដាយដែលរដ្ឋាភិបាលបានអញ្ញាធរនៅក្នុងក្រមការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នទៅរឿងក្រមគ្រួសារគាត់ហើយក៏ដូចជាមានការប្រើប្រាស់សារគម្រាមកំហែងផ្សេងៗសម្រាប់ខ្ញុំក្រុមការងាររបស់ខ្ញុំគ្រូជាបងប្អូនបាតកោដែលបានមកចូលរួមបាតកម្មនៅទីក្រុងសេអ៊ូលកាលពីកន្លងទៅក៏មានការលើកឡើងអំពីការដែលខាងអាជ្ញាធរភូមិឃុំចុះទៅមូលដ្ឋានផ្ទះរបស់ពួកគាត់ហើយធ្វើការគម្រាមកំហែងទៅដល់ក្រុមគ្រួសារពុកម្ដាយរបស់ពួកគាត់អញ្ចឹងនេះគឺជារឿងដែលគួរឲ្យសោកស្ដាយហើយជារឿងដែលរដ្ឋាភិបាលកំពុងតែបន្តធ្វើសាងនៅកំហុសដែលបង្កឲ្យមានការឈឺចាប់មានការបែកបាក់ហើយគឺជាបង្កជាកំហឹងទៅដល់ប្រជាពលរដ្ឋហើយនេះដែរគឺវាជាពេលមួយដែលខ្ញុំសូមសំណូមពរដល់យុវជនខ្មែរសូមកុំឲ្យបញ្ឈប់ត្រឹមរឿង CLV នេះយើងត្រូវដឹងថារឿងធំដែលយើងត្រូវធ្វើនោះគឺរឿងស្វែងរកលទ្ធិប្រជាធិបតេយ្យដែលប្រទេសមួយប្រជាពលរដ្ឋជាម្ចាស់ប្រទេសប្រជាធិបតេយ្យគឺប្រជាជនជាធំមិនមែនមេដឹកនាំមិនមែនលោកហ៊ុនសែនលោកហ៊ុនម៉ាណែតគណបក្សប្រជាជនឬក៏តកូលហ៊ុនជាធំនោះទេដែលរាល់ថ្ងៃនេះគឺគណបក្សប្រជាជនក៏ដូចជាក្រុមគូសាហ៊ុនកំពុងតែដឹកនាំប្រទេសកម្ពុជាឲ្យក្រុមមន្ត្រីរាជការមួយចំនួនដាក់ខ្លួនបម្រើចាត់ទុកគណបក្សប្រជាជនចាត់ទុកក្រុមគូសាតកូលហ៊ុនជាធំបដិញ្ញាប្រកាសការពារបើលះបង់ទាំងជីវិតទៀតគណៈដែលពួកគេហ៊ានយកកំភ្លើងបើប្រើចុងកណ្ដុងកំភ្លើងតម្រង់ទៅប្រជាជនដើម្បីតែការពារអំណាចគណបក្សប្រជាជនអំណាចរបស់តកូលហ៊ុនទៅវិញនេះគឺជារឿងខុសឆ្គងមួយដូច្នេះយើងជាប្រជាជននេះត្រូវមើលឃើញអំពីសក្តានុពលរបស់យើងនៅពេលនេះយើងឃើញហើយថាកម្លាំងប្រជាជនកម្លាំងមហាជនជាពិសេសគឺកម្លាំងយុវជនរបស់យើងនេះហើយដែលបានជំរុញឲ្យរដ្ឋាភិបាលដកខ្លួនមួយចំនួនសម្រាប់គម្រោង CLV សម្រាប់លុបចោលគម្រោង CLV នេះយើងមិនដែលឃើញទេបងប្អូនយើងអត់ដែលឃើញទេរដ្ឋាភិបាលកម្ពុជាព្រមចោះចាញ់នឹងការទាមទាររបស់ប្រជាជនឃើញតែមានតែពីការជំទាស់បដិសេធ
ហើយនឹងការចាត់ចងវាយបង្ខំឲ្យប្រជាជនទទួលយកនៅការសម្ដែងរបស់រដ្ឋាភិបាលតែលើកនេះខ្ញុំឃើញលើកទី1ហើយដែលរដ្ឋាភិបាលព្រមទទួលស្គាល់ដោយសារអីនេះវាស្ដែងឲ្យឃើញអំពីកម្លាំងសាមគ្គីរបស់មហាជនខ្មែររបស់ប្រជាជនខ្មែរអញ្ចឹងបងប្អូនត្រូវចេះប្រើសិទ្ធិនេះជាពិសេសបងប្អូនយុវជនយើងគឺជាផ្នែកមួយនៃសង្គមនៃជាតិខ្មែររបស់យើងដែលជាកម្លាំងចលករធំបំផុតសម្រាប់ជំរុញឲ្យនយោបាយឲ្យនាវាកម្ពុជារបស់យើងវាទៅដើរទៅត្រង់ផ្លូវឆ្ពោះទៅរកពលឺនៃលទ្ធិប្រជាធិបតេយ្យពិតប្រាកដសម្រាប់ប្រទេសកម្ពុជាយើងអញ្ចឹងប្រសិនបើយុវជនយើងដើរត្រូវយើងចូលរួមទាំងអស់គ្នាស្រុះគ្នាជំជឿជាថាប្រទេសកម្ពុជានឹងមានលទ្ធិប្រជាធិបតេយ្យប្រកបហើយប្រជាពលរដ្ឋកម្ពុជានឹងទទួលបាននូវសិទ្ធិសេរីភាពបាទពិតប្រាកដនៅថ្ងៃខាងមុខស្របតាមរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាបងប្អូនបងមានពិសាលឥឡូវនេះលោកហ៊ុនសែនប្រកាសដក CLV នេះទៅហើយដូច្នេះបើសិនជាមានការធ្វើបាតកម្មរឿងបញ្ហាសង្គមជាតិអីផ្សេងផ្សេងទៅថ្ងៃខាងមុខនៅក្នុងប្រទេសកូរ៉េខាងត្បូងដូចយើងដឹងហើយថាការពីធ្វើបាតកម្មកាលពីថ្ងៃទី11ខែសីហាកន្លងទៅនោះគឺថាមានប្រជាពលរដ្ឋនឹងចូលរួមច្រើនណាស់រាប់ម៉ឺនអ្នកឯណោះនៅក្នុងការទៀមទាននេះដូច្នេះបើសិនជាសកម្មភាពដែលលោកហ៊ុនសែនធ្វើការដកនេះវាអាចនឹងបន្ថយនៅកម្ដៅហើយនឹងបន្ថយនៅទឹកចិត្តនៃការចូលរួមធ្វើបាតកម្មនានានៅក្នុងប្រទេសកូរ៉េខាងត្បូងដែរទេបងប្អូនមានពិសាចំពោះបញ្ហានេះខ្ញុំគិតថាលោកហ៊ុនសែនគាត់ធ្វើនេះគឺគាត់ធ្វើជារឿងត្រឹមត្រូវមួយដែលគាត់អាចបន្ថយនៅកម្ដៅរបស់មហាជនប៉ុន្តែក៏ជារឿងមួយដែលលោកហ៊ុនសែនអាចនឹងខាត់បងទៅវិញប្រសិនបើគឺខ្ញុំបានលើកឡើងបាញ់មិញមហាជនជាពិសេសយុវជនយើងដឹងថាប្រទេសកម្ពុជាយើងគឺសម្បូរទៅដោយយុវជនហើយជាពិសេសនៅតាមបណ្ដាប្រទេសផ្សេងៗគឺយុវជនយើងមកធ្វើជាពលករគឺសុទ្ធសឹងតែជាកម្លាំងចលករដែលមានកម្លាំងទាំងកម្លាំងកាយទាំងកម្លាំងប្រាជ្ញានិងចំណេះជំនាញគឺជាបើនិយាយពីឡានរថយន្តពីកប៉ាល់គឺជាម៉ាស៊ីនរបស់កប៉ាល់គឺជាម៉ាស៊ីនរបស់ឡានដែលជំរុញឲ្យឡានហ្នឹងវាដើរទៅមុខដោយរបាយការណ៍របស់ធនាគារពិភពលោកបានបង្ហាញមកថាចំនួនដែលចូលពីខាងក្រៅប្រទេសចូលទៅក្នុងប្រទេសដែលចាក់ចូលទៅក្នុងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាហ្នឹងក្នុងមួយឆ្នាំមានរហូតដល់ខ្ទង់3000លានដុល្លារឯណោះអញ្ចឹងមិនន័យថាម៉េចពលករខ្មែរបងប្អូនខ្មែរនៅក្រៅប្រទេសបានចាក់លុយចូលទៅក្នុងចរន្តសេដ្ឋកិច្ចប្រទេសកម្ពុជាឲ្យដើររាល់ថ្ងៃនេះគឺស្មើនឹងច្រើនមែនទេតែខ្ញុំមិនមានតួលេខខ្ញុំមិនមែនជាអ្នកជំនាញខាងសេដ្ឋកិច្ចខ្ញុំមិនដឹងថាវាស្មើនឹងប្រមាណភាគរយនៃសេដ្ឋកិច្ចទំហំសេដ្ឋកិច្ចទាំងមូលរបស់ប្រទេសកម្ពុជាតែខ្ញុំគិតថា3000លានដុល្លារនេះគឺវាជាទំហំសាច់ប្រាក់មួយធំណាស់ដែលជំរុញឲ្យសេដ្ឋកិច្ចប្រទេសកម្ពុជាអាចដើរទៅបានហើយតែនៅក្នុងប្រទេសកូរ៉េខាងត្បូងនេះក្នុងមួយឆ្នាំគេប៉ាន់ប្រមាណថាខ្ទង់ប្រហែលជា300លានដុល្លារដែលបានផ្ញើទៅប្រទេសកម្ពុជាអញ្ចឹងអានេះយើងគិតតែពីកម្លាំងដែលប្រកបប្រើចុះនៅពេលយើងនិយាយអំពីកម្លាំងប្រព័ន្ធនយោបាយក៏ដូចគ្នាពួកគាត់មានឥទ្ធិពលខ្លាំងណាស់សម្រាប់ប្រទេសកម្ពុជានៅប្រទេសជប៉ុនក្រៃនៅប្រទេសថៃក្រៃគឺមានឥទ្ធិពលខ្លាំងណាស់រដ្ឋាភិបាលគេព្រួយបារម្ភណាស់ដោយសារអីប្រសិនបើឧទាហរណ៍ថាពលរដ្ឋខ្មែរនៅប្រទេសក្រៃនេះឈប់ផ្ញើលុយទៅខ្មែរក្នុងតែមួយថ្ងៃឬក៏មួយខែគឺនឹងមានវិបត្តិសេដ្ឋកិច្ចនៅស្រុកខ្មែរអាចនឹងកើតមានឡើងក្រុមគ្រួសារគាត់នៅក្នុងតំបន់នៃការរស់នៅរបស់ពួកគាត់សេដ្ឋកិច្ចនឹងលែងដើរអ្នកលក់ដូរឡើយមានអ្នកទិញបាទសាច់ប្រាក់ឡើងមានចរាចរដូចពីមុនអញ្ចឹងខ្ញុំគិតថាមានផលប៉ះពាល់ធ្ងន់ណាស់ទី1ទី2ប្រសិនបើយុវជនទាំងអស់នេះសិតសឹងតែជាអ្នកដែលយល់ឃើញថារដ្ឋាភិបាលសប្តាហ៍នេះគាត់ដក CLV ពិតមែនក៏ប៉ុន្តែគាត់នៅតែបន្តឃុំខ្លួនអ្នកដែលរីគុណប្រព័ន្ធទៅនឹង CLV អញ្ចឹងខ្ញុំជឿជាក់ថាបងប្អូនយុវជនយើងនឹងមិនរំសាយចិត្តត្រឹមនេះចាយើងចោះញោមជាមួយនឹងយុទ្ធសាស្ត្របែបដែលលហ៊ុនសែនគេបន្សាបកំហឹងយើងហើយគេហៅថាគេទះស្មាងឯខ្នងមកយើងណាអញ្ចឹងយើងត្រូវតែបន្តទៀមទាឲ្យមានការដោះលែងសម្រាប់អ្នកដែលរិះគន់ពាក់ព័ន្ធទៅនឹងបញ្ហា CLV អ្នកដែលត្រូវបានចាប់ខ្លួនក៏ដូចជាទៀមទាដែលធំបំផុតនោះគឺលទ្ធិប្រជាធិបតេយ្យឲ្យនឹងសិទ្ធិសេរីភាពសម្រាប់ប្រជាជនសម្រាប់ឲ្យយើងទៅប្រទេសកម្ពុជាថ្ងៃក្រោយនេះយើងអាចទៅចូលរួមធ្វើបាតកម្មធ្វើការរិះគន់ទៅលើរដ្ឋាភិបាលទៅលើចំណុចអសកម្មផ្សេងៗទៀមទាឲ្យមានយុត្តិធម៌សង្គមទៀមទាឲ្យមានលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជារបស់យើងនោះទើបយើងអាចធានាថារដ្ឋាភិបាលនេះនឹងមិនដើរខុសគន្លងដែលនាំឲ្យមានហានិភ័យសម្រាប់ការបាត់បង់ខាត់បង់ប្រយោជន៍ប្រទេសជាតិឬមួយក៏អាចនឹងប្រឈមនឹងការ
បាត់បង់នៅអធិបតេយ្យភាពទៅថ្ងៃខាងមុខទៀតអាហ្នឹងតើតែប្រទេសយើងនេះមេដឹកនាំរបស់យើងនេះគឺជាមេដឹកនាំដែលកើតឡើងចេញអំពីរបបប្រជាធិបតេយ្យដែលមានការបោះឆ្នោតចូលរួមគ្រប់ភាគីហើយប្រជាពលរដ្ឋមានសិទ្ធិសេរីភាពអាចចូលរួមធ្វើការបោះឆ្នោតនឹងដោយសេរីនិងយុត្តិធម៌ទើបនោះហើយជាអ្វីដែលជាគោលបំណងដែលយុវជនយើងត្រូវតែដោតហើយត្រូវតែបន្តតស៊ូឲ្យវាកើតមានពិតបាត់ជាក់ស្ដែងក្នុងប្រទេសកម្ពុជារបស់យើងបាទបាទអរគុណច្រើនលោកបងអូនមានភាសាបងអូនស្រីវណ្ណលក្ខណៈសម្រាប់បងអូនស្រីបងអូនក៏រីកគុណមណយដែរពាក់ព័ន្ធទៅនឹងបញ្ហា CLV ពាក់ព័ន្ធទៅនឹងបញ្ហាសង្គមជាតិនយោបាយប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សអីជាដើមរហូតមកទល់ពេលនេះតើស្ថានភាពបងអូនដែលរស់នៅក្នុងប្រទេសជប៉ុនក៏តើហើយក្តីក៏ប៉ុន្តែក្រុមគ្រួសារនៅក្នុងប្រទេសកម្ពុជានឹងមានសភាពដោយបងអូនអាចារ្យហ្វីនឹងដែរទេបាទចាវាអឺអាចនិយាយបានថាលើសអាចារ្យហ្វីទៅទៀតលើសយ៉ាងម៉េចបាទចាអឺដូចថានៅក្នុងថ្ងៃដែលក្នុងប្រទេសកម្ពុជាគេក្រុងនឹងធ្វើបាតកម្មថ្ងៃទី18សីហានោះគឺអ្នកផ្ទះរបស់ខ្ញុំនឹងគឺបានទទួលសារិកាពីតុលាការហើយសារិកានេះផងដែរគឺជាសារិកាលើកទី2ហើយសម្រាប់នឹងខ្ញុំហើយក៏មានការឆ្លោះគ្នានៅពេលដែលយកសារិកានឹងទៅឲ្យគ្រូសាររបស់ខ្ញុំផងដែរហើយព័ត៌មាននេះខ້ອຍនឹងរាប់វីដេអូដែលខ្ញុំទទួលបានហ្នឹងគឺទទួលបានពីអ្នកចិត្តខាងដោយសារតែអ្នកផ្ទះរបស់ខ្ញុំហើយនឹងខ្ញុំនឹងគឺបានកាត់ការគ្នានឹងច្រើនឆ្នាំទៅហើយចាកាត់ការទៅទៀតចារហូតដល់កាត់កាលគ្នាទៀតក៏ប៉ុន្តែហេតុអីបានកាត់កាលបាទហេតុអីបានកាត់កាលគឺដោយសារតែគ្រួសាររបស់ខ្ញុំហ្នឹងគឺអត់ឲ្យខ្ញុំពាក់ព័ន្ធនឹងនយោបាយទេហើយគាត់ឃើញខ្ញុំរីកគុណរីដល់ថាពិបាកដោយអត់សំចៃមាត់បែបនេះគឺមានការភ័យខ្លាចទាំងគ្រួសារខ្ញុំទាំងបងប្អូនសាច់ញាតិរបស់ខ្ញុំហ្នឹងគឺបានកាត់កាលគ្នាលែងមានទំនាក់ទំនងអីទាំងអស់រហូតតតែប៉ុន្តែតើកាត់កាលយ៉ាងម៉េចទៅបើម៉ែឪបកើតម្ដាយបកើតហើយកូនស្រីជាទីស្រឡាញ់របស់គាត់ហើយគាត់ទៅកាត់កាលយ៉ាងម៉េចហើយថាតើបញ្ហានេះប៉ះពាល់នឹងផ្លូវចិត្តរបស់ប្អូនស្រីនឹងកម្រិតណាដែរទៅម្ដាយឪពុកកាត់កាលចោលទៅហើយចាគឺធ្ងន់ដោយសារតែគ្រួសាររបស់ខ្ញុំនឹងគឺហាមឃាត់តាំងពីមិនទាន់មានរឿងរ៉ាវបាតកម្ម CLV នឹងម្ល៉េះគឺរាប់ឆ្នាំហើយដែលគាត់ហាមឃាត់ក៏ប៉ុន្តែខ្ញុំនៅតែជំនះធ្វើរឿងហ្នឹងហើយក៏យើងពិភាក្សាគ្នាអត់ត្រូវយើងតែងទទួលរងសម្ពាធពីគ្រួសារមកយើងក៏បញ្ញាថាកាត់ការគ្នាហើយខ្ញុំក៏អត់ត្នាក់ត្នងទៅផ្ទះហើយផ្ទះក៏អត់ត្នាក់ត្នងមកខ្ញុំហើយគ្រួសាររបស់ខ្ញុំផងដែរនោះគឺគាត់បានទៅប្រាប់ប៉ូលីសចាប្រាប់ប៉ូលីសប្រាប់ភូមិឃុំក្នុងការដកឈ្មោះរបស់នេះគឺខ្ញុំចេញពីបញ្ជីគ្រួសារអ្នកផ្ទះរបស់ខ្ញុំហ្នឹងគឺបានដកឈ្មោះរបស់ខ្ញុំចេញពីបញ្ជីគ្រួសារក៏ប៉ុន្តែគឺសាលាឃុំហ្នឹងគឺគេបានប្រាប់ថាហើយធ្វើអញ្ចឹងវាពិនិត្យពេកកុំអាចចាំមើលវារៀនតិចទៀតទៅតើវាបញ្ឈប់សកម្មភាពដែរឬអត់បើមិនជានេះខ្ញុំអត់បញ្ឈប់សកម្មភាពទេគឺគ្រួសារខ្ញុំហ្នឹងគឺនឹងដកឈ្មោះខ្ញុំចេញពីមជ្ឈីគ្រួសារក៏ប៉ុន្តែខ្ញុំទទួលយកចាខ្ញុំទទួលយកការសម្លេចរបស់គាត់ហើយថ្មីនេះផងដែរគឺខ្ញុំបានធ្លាក់សានិការហូតដល់ទៅ2លើកចាហើយក្នុងសានិការនោះផងដែរគឺគេបានបិទបញ្ឈប់សំណុំរឿងរបស់នេះខ្ញុំទាំងដែរពីអត់មានគេហៅថាលិខិតកោះហៅហ៎បងចាខ្ញុំអត់ទទួលបានលិខិតកោះហៅតរដូចសោះហើយស្រាប់តែគេបញ្ចេញនៅសានិការបញ្ចប់រឿងក្រៅរបស់យើងហើយបានកាត់ទោសយើងជាស្ថាបអស់បាទបងអូនស្រីអស់សូមសោកស្ដាយខ្លាំងមែនទែនចំពោះបញ្ហានេះបងអូនស្រីដឹងហើយថាកាត់ទឹកមិនដាច់កាត់សាច់វាមិនកើតទេគ្មានណាអាចកាត់ទឹកដាច់កាត់សាច់ជាកើតនោះទេម្ដាយឪពុកគ្មានណាអាចកាត់សាច់កូនស្រីខ្លួនឯងបាននោះទេប៉ុន្តែដោយសារតែស្ថានភាពបង្ខំខ្ញុំគិតថាផ្លូវចិត្តរបស់គាត់នឹងពិបាកខ្លាំងណាស់ដូច្នេះសម្រាប់ប្អូនស្រីនឹកម្ដាយឪពុកទេមិនបាននិយាយរកគ្នាការកាត់កាល់គ្នាចោលបងប្អូនមិត្តភក្តិអីអញ្ចឹងទៅតើទុកលំបាកប៉ុណ្ណាទៅប្អូនស្រីថ្មីនេះគឺគ្រួសារខ្ញុំបានតាក់ទោមកខ្ញុំដោយតែសារតែប៉ូលីសហើយនឹងអញ្ញាធរសាលាខេត្តនឹងមេឃុំគាត់បានឈប់ចុះទៅផ្ទះនេះខ្ញុំរាល់ថ្ងៃចានៅថ្ងៃដែលគេយកសារិកាទៅនឹងមានប៉ូលីសទៅហើយបន្ទាប់មកទៀតសាយឡើងនឹងគឺមានខាងមេឃុំគាត់ចុះសួរនាំបន្តទៀតហើយបន្ទាប់មកគឺ3ថ្ងៃជាប់គ្នាតែម្ដងគឺមានខាងប៉ូលីសគេទៅកត់គេហៅថាសភៅគ្រួសារអតសញ្ញាណអ្នកផ្ទះរបស់ខ្ញុំគឺកត់ទុកទាំងអស់ចាហើយ
ការគម្រាមកំហែងនេះផងដែរគឺគម្រាមកំហែងខ្លាំងដោយសារតែគេយកកូនរបស់ខ្ញុំហ្នឹងគឺមកគម្រាមខ្ញុំចា៎ហើយរាល់ការថតវីដេអូរបស់ខ្ញុំហ្នឹងគឺខ្ញុំមិនធ្វើទទួលបានការប្រមាថនៅក្នុងខមមិននោះទេគឺខ្ញុំចាចាខ្ញុំមិនដឹងទេក៏ប៉ុន្តែគ្រាន់ថាគេតែង deploy និយាយមកកាន់ខ្ញុំថាបើសិននេះខ្ញុំនៅបន្តទៅធ្វើបែបនេះនឹកឃើញកូននៅក្នុងស្រុកខ្មែរបោះចាគឺគេតែងយកកូនរបស់ខ្ញុំហ្នឹងគឺមកគេហៅថាខ្ចាញ់ខ្ចានៅក្នុងការបញ្ចេញមតិរបស់ខ្ញុំហើយមួយវិញទៀតគឺអីដែលសំខាន់នោះគឺគេខ្ញុំតែងទទួលការប្រមាថពីមន្ត្រីគណៈបកប្រជាជនចាមិនថាក្នុងការខមមិនឬក៏ឆាតមកតោះតែគឺគេតែងតែប្រមាថខ្ញុំមិនត្រឹមតែប៉ុណ្ណោះទេសមាជិកនៅក្នុងប្រជាជនហ្នឹងគឺមានការគំរាមរហូតដល់មានករណីចង់សម្លាប់អាករំលោភនៅពេលដែលខ្ញុំនៅតែបន្តសកម្មភាពនេះឬក៏ខ្ញុំវិលចូលស្រុកនៅពេលណាចា៎បងមន្ត្រីគណៈប្រជាជនមួយណាបងស្រីមានចាំឈ្មោះមន្ត្រីគណៈប្រជាជនភាគច្រើនគឺគាត់ឆាតមកតែងតែប្រើគេហៅថាភាសាមាក់ងាយខ្ញុំចា៎ហើយតែដៀខ្ញុំចាគឺអត់មានក្រមសីលធម៌ទេតែចំពោះសមាជិករបស់គណៈបកប្រជាជនតែម្ដងទាំងដែលខ្លួនឯងពាក់អាវគណៈបកប្រជាជនថតជាមួយនឹងគណៈដឹកនាំគឺតែងតែឆាតមកគម្រាមខ្ញុំហើយក្នុងការឆាតគម្រាមខ្ញុំឬក៏គេហៅថាប្រើភាសាមិនល្អដាក់ខ្ញុំករណីអីទាំងអស់ហ្នឹងគឺខ្ញុំនឹងសិក្សាទៅផ្នែកផ្លូវច្បាប់ចាបាទហើយគេនិយាយពាក្យអញ្ចឹងពាក្យធ្ងន់ធ្ងរមកអញ្ចឹងបងស្រីមានបាន screenshot ទុកមានបានទុកជាភ័ស្តុតាងមានបានអីដើម្បីបានប្តឹងទៅអាជ្ញាធរជប៉ុនអីខ្លះដែរទេបងស្រីចាចំពោះឯកសារទាំងអស់ហ្នឹងគឺខ្ញុំបានរៀបចំហើយខ្ញុំនឹងធ្វើការបែបការទូតរបស់ខ្ញុំចាចំពោះការគម្រាមឆ្លងចាកញ្ញាមានការប៉ះពាល់យ៉ាងម៉េចដែរទៅលើអារម្មណ៍ដូចថាកូននៅក្នុងស្រុកម្ដាយនឹងក៏នឹកកូនខ្លាំងហើយម្ដាយនឹងក៏នឹកយាយវាក៏ខ្លាំងតាវានឹងក៏ខ្លាំងដែរហើយដល់ពេលមានហេតុការណ៍អញ្ចឹងទៅថាតើអារម្មណ៍ផ្លូវចិត្តរបស់បងស្រីនឹងវាប៉ះទង្គិចយ៉ាងម៉េចបងស្រីសប្ដថ្ងៃនេះវាមិនធ្វើប៉ះទង្គិចតែប៉ុណ្ណឹងឯងបងគ្រូសាស្ត្ររបស់ខ្ញុំនឹងគឺការរកស៊ីអីហ្នឹងគឺខ្ញុំរងសម្ពាធពីគ្រូសាស្ត្រខ្លួនឯងផងពីសាច់ថ្លៃពីបងប្អូនគ្រូសាស្ត្រសពសារពើទាំងអស់គឺពីចង់និយាយថាពីគណៈបកប្រជាជនចាសកម្មជនរបស់គេចាសពីគ្រូសាររបស់ខ្លួនឯងពីគ្រូសារខាងសាច់ថ្លៃរបស់យើងគឺមកគ្រប់ច្រកលហតតែម្ដងគឺដែលខាតគឺត្រូវតែឲ្យយើងបិឈប់សកម្មភាពក៏ប៉ុន្តែមកដល់ពេលនេះគឺខ្ញុំអត់ដែរបិឈប់សកម្មភាពខ្ញុំសំបីតែមួយវិនាទីណានោះទេហើយមានតែធ្វើបន្ថែមហើយមួយវិញទៀតគឺសំបីតែការលួងលោមឲ្យចុះចូលគេហ្នឹងក៏ខ្ញុំមានដែរចាសគឺគេចង់ឲ្យខ្ញុំទៅច្រកនៅក្រោមគេហៅថាឆាត់របស់គេចាក៏ប៉ុន្តែខ្ញុំជាមនុស្សម្នាក់ដែលថាបតៃខ្ញុំមើលឃើញទៅប្រទេសស្រុកខ្មែរហ្នឹងគឺវាវេទនាខ្លាំងពេកមិនខ្ញុំធ្វើឲ្យសួរថាការធ្វើរបស់ពួកខ្ញុំនេះចង់បដូររំលំរីដល់ថាបានដើម្បីទៅយកអំណាចហ្នឹងមែននេះគឺខ្ញុំមិនមែនចង់បានអំណាចហ្នឹងទេប៉ុន្តែបើសិនជាការដឹកនាំហ្នឹងវាល្អចាវាមានលទ្ធិជាថាបតៃវាគោរពសិទ្ធិមនុស្សដឹកនាំទៅថាប្រជាជនវាសុខសប្បាយគ្រប់គ្នាអាហ្នឹងឯងចង់ដឹកនាំបន្តដល់កូនដល់ជីទួតជីលួតជីលៀនឯងទៀតក៏ដឹកនាំទៅក៏ប៉ុន្តែអាការដឹកនាំសំថ្ងៃហ្នឹងវាខុសខើពេកទៅដល់ថ្នាក់សង្ខេបសម្លាប់ដាច់ពូចចាអញ្ចឹងហើយអាការៈឈឺចាប់ទាំងអស់ហ្នឹងសួរថាឲ្យពួកយើងឈប់យើងឈប់វាអត់កើតឈប់វាអត់កើតនៅក្នុងតម្លៃដែរក៏ដោយគឺយើងអត់អាចឈប់បានទេដោយសារតែរឿងនេះវាមិនមែនជារឿងតែគ្រួសាររបស់យើងមួយទេគឺជាវារឿងខែថាអាយុប្រហែលហើយបាទកូនអាយុប្រហែលហើយនៅស្រុកខ្មែរហ្នឹងអាយុប្រហែលកូនខ្ញុំអាយុ8ឆ្នាំហីចាអូអាយុហើយកូនខ្ញុំហ្នឹងគឺការសិក្សាហ្នឹងអត់បានដល់ទេពីព្រោះតែអត់ហ៊ានបណ្ដោយឲ្យទៅរៀនសាលារដ្ឋទេរៀនសាលាឯកជនហើយមានអ្នកទៅជាមួយទៀតហើយបើមិនអញ្ចឹងគឺយើងអត់មានប្រហែលសំបីមួយវិនាទីណាតែម្ដងហើយកូនខ្ញុំសឹងតែមិនមានសេរីភាពដើរលេងដូចក្មេងដទៃទៀតចាសឹងតែនៅក្នុងផ្ទះចេញទៅរៀនមកនៅក្នុងផ្ទះលេងនៅក្នុងផ្ទះអត់អាចចេញពីក្នុងផ្ទះបានទេហើយផ្ទះរបស់ខ្ញុំហ្នឹងវាមិនមែនផ្ទះរស់នៅធម្មតាឯងបងលក្ខណៈថាសឹងខ្លាច់ទៅជាគុកទៅហើយចាដូចស្នាអីផ្ទះរបស់ខ្ញុំគឺត្រូវបានគេទៅគោះទ្វារទាំងកណ្ដាលអធិរាជគេគប់ដំបូលផ្ទះចាគេទៅទាំងដែរផ្ទះខ្ញុំហ្នឹងគឺអត់មានសមាជិកនៅឯងមានតែកូនខ្ញុំហើយនិងម៉ាក់របស់ខ្ញុំទេនៅតែពីរអ្នកគត់ហើយផ្ទះរបស់ខ្ញុំនៅជាប់ខ្នងជាតិហើយផ្ទះរបស់ខ្ញុំត្រូវបានគេឃ្លាំមើលជារៀងរាល់ថ្ងៃចាដោយគេហៅថាគិញរបស់គេចាគឺទៅថតមិនយើងចេញពីផ្ទះម៉ោងប៉ុណ្ណាហ្នឹងគឺថតបានទាំងអស់ហើយគ្រួសារខ្ញុំ
ប៉ុន្តែអត់មានតាយាយអីនៅជាមួយមានតែយាយទេមិនចឹងហើយនឹងចៅទេតែប៉ុណ្្នឹងហើយចុះបងប្អូនស្រីមានបាទមានបងប្អូនប្រុសអីដែរទេហើយចុះឪពុកហ្នឹងគាត់នៅរស់ដែរទេហើយផ្ទះហ្នឹងនៅណានៅស្រុកខ្មែរហ្នឹងនៅណានៅភ្នំពេញឬក៏នៅខេត្តណាគ្រឿងផ្ទះខ្ញុំសុំលក្ខគឺខ្ញុំនៅតាមខេត្តទេខ្ញុំនៅភ្នំពេញទេហើយខ្ញុំគឺជាគេចាស់ខ្ញុំមានតែម្ដាយទេហើយម្ដាយតាមម្នាក់ហើយគាត់ជាស្ត្រីតែគាត់មានការភ័យខ្លាចរបៀបមិនទៅគំរាមគ្រប់ពេលដូច្នេះអញ្ចឹងហើយមានចៅនៅជាមួយថែមទៅទៀតគឺអាសូរមែនតើបាទខ្ញុំសូមតសើកញ្ញាក្នុងការតស៊ូនៅទីនេះឈររឹងមាំបាទទោះបីជាមានខ្ជុះភ្លៀងនៅទីនោះយ៉ាងណាក៏ដោយក៏ទឹកចិត្តនៅការតស៊ូនឹងគឺខ្លាំងខ្លាខ្ញុំសូមតសើពីចម្ងាយបាទបញ្ហានេះឥឡូវចុះចុងក្រោយដូចថាក្នុងរយៈពេលចុងក្រោយនេះថ្មីថ្មីនេះកញ្ញាបាននិយាយជាមួយកូនខ្លះដែរទេកញ្ញាចាបាននិយាយជាមួយកូនចាដូចថាអីខែគេហៅថាបន្ទានអញ្ចឹងគេអត់ទៅរៀនហ៎ចាអញ្ចឹងគឺខ្ញុំបាក់ជួបក៏ប៉ុន្តែអ្នកផ្ទះរបស់ខ្ញុំហ្នឹងគឺមានការភ័យខ្លាចជាខ្លាំងហើយផ្ទះខ្ញុំហ្នឹងគឺត្រូវចាក់សោរបងរាល់ថ្ងៃចាចាក់សាររបស់រាល់ថ្ងៃគឺចេញចូលចេញហ្នឹងគឺត្រូវចាក់សារដោយសារតអ្នកផ្ទះរបស់ខ្ញុំបានជូនដំណឹងមកថាគឺមានគេឃ្លាំមើលផ្ទះយើងមួយថ្ងៃ3-4ជើងចាស់ហើយយើងចេញពេលណាក៏គេដឹងយើងចូលពេលណាក៏គេដឹងដែរបាទអរគុណច្រើនកញ្ញាពាក់ព័ន្ធបញ្ហានេះខ្ញុំចង់សួរថែមទៅទៀតថានៅពេលដែលមានការគម្រាមកំហែងឥឡូវនេះលោកហៃបាណានដែលនៅជប៉ុនហ្នឹងបងអូនប្រុសគាត់ហ្នឹងក៏គេចាប់ដាក់គុកដែរហើយឥឡូវហ្នឹងកញ្ញាផ្ទាល់ទៀតដែលចេញមុខខ្លាំងនៅក្នុងប្រទេសជប៉ុនហ្នឹងក៏រងនឹងការគំរាមមិនឈប់ឈរថែមទៅទៀតបើចាប់ម្ដាយរបស់កញ្ញាដាក់គុកទៅហាក់ដូចជាមើលទៅអាក្រក់មើលដូច្នេះទៅគោះទ្វារទៅគំរាមទៅអីដើម្បីឲ្យយើងហ្នឹងនៅទីនេះហ្នឹងលំបាកចិត្តពិបាកក្នុងការធ្វើកិច្ចការអីជាដើមតើយុវជនខ្មែរនៅក្នុងប្រទេសជប៉ុនទាំងមូលទាំងប្រទេសកូរ៉េផងជប៉ុនផងនៅក្បែរខាងគ្នានេះគេបានជួយគាំទ្រដល់កញ្ញាស្មាតជាស្មារតីនឹងយ៉ាងម៉េចដែរទៅកញ្ញាសប្តាហ៍ថ្ងៃនេះខ្ញុំឃើញថាអ្វីដែលខ្ញុំធ្វើកន្លងមកហ្នឹងគឺខ្ញុំមុននឹងចាប់ដើមលេងមុខនៅក្នុងសង្គមហ្នឹងបងប្អូនប្រហែលជាស្គាល់ខ្ញុំត្រឹមតែរយៈពេល2ឆ្នាំទេក៏ប៉ុន្តែការធ្វើរយៈពេល2ឆ្នាំនេះគឺទទួលបានផលច្រើនមែនទែនគឺខ្ញុំឃើញកម្លាំងយុវជនហ្នឹងគឺស្ទុះអញ្ចឹងខ្ញុំគិតថាអ្វីដែលខ្ញុំលះបង់កន្លងមកហ្នឹងវាអត់ខាត់បងទេដូចថាអីយើងឃើញហើយតាំងពីរំលាយគណៈបកសង្គ្រោះជាតិមកគឺនយោបាយគឺយុវជនយើងស្ងាត់ជ្រាបតែម្ដងចាយុវជនយើងលក្ខណៈថាបាក់ស្មារតីក៏ប៉ុន្តែអ្វីដែលខ្ញុំធ្វើ2ឆ្នាំមកនេះគឺខ្ញុំឃើញសន្ទុះនៃយុវជនហ្នឹងគឺក្រោកឈរកាន់តែខ្លាំងចាពីព្រោះតែខ្ញុំតែគេមើលឃើញបែបនឹងទាំងអស់គ្នាទាំងបងដូចគ្នាចាអញ្ចឹងខ្ញុំឃើញកម្លាំងពួកគាត់ក្រោកឈរបែបនេះគឺខ្ញុំជាការលើកទឹកចិត្តមួយដល់ខ្ញុំហើយហើយខ្ញុំឃើញប្រជាពលរដ្ឋខ្មែរយើងគឺឈប់ចាញ់បោកគេចាពីមុនមកយើងចាញ់បោកគេដល់គេប្រវល់សាច់រឿងយើងទៅណាគឺយើងទៅណងប៉ុន្តែប្រជាពលរដ្ឋបច្ចុប្បន្នគឺគាត់ឆ្លាតវៃក្នុងការតាមដានព័ត៌មានមែនទែនទោះបីជាគេបង្កើតព្រឹត្តិការណ៍គេបង្វាយសាច់រឿងទៅអីណាក៏ដោយគឺគាត់នៅតែតាមដានរឿងនឹងដល់ទីបញ្ចប់ផងដែរចាបាទប៉ុន្តែដូចថាខ្ញុំធ្លាប់បានឃើញច្រើនណាស់មកហើយទៅលើករណីយុវជនមួយចំនួនដែលចេញមុខធ្វើការកិច្ចការសង្គមធ្វើទៅល្បីឈ្មោះគេឲ្យលុយគេឲ្យទូនាទីគេឲ្យតំណែងអីចឹងទៅក៏ទៅបាត់ចឹងទៅធ្វើបាន2-3ឆ្នាំល្បីមួយឆាវរឿងបោះឆ្នោតអីចឹងទៅក៏ទៅបាត់ចឹងទៅរឿងសង្គមអីដែលរឿងល្បីខ្លាំងចឹងទៅក៏ទៅបាត់ចឹងទៅសម្រាប់កញ្ញាវិញមានកម្រងឬក៏អាចនឹងធ្លាក់ទៅក្នុងអន្ទាក់នឹងដែរទេមើលទៅថ្ងៃមុខសម្រាប់ខ្ញុំវិញគឺខ្ញុំចាប់ផ្ដើមធ្វើនេះគឺខ្ញុំអត់បានមើលឃើញអំពីទឹកលុយហើយឬក៏សិទ្ធិអំណាចទេបើសិននេះខ្ញុំចង់បានលុយខ្ញុំមិនអាចទិញទឹកចិត្តបានទេមិនអញ្ចឹងពីព្រោះខ្ញុំរស់នៅក្នុងប្រទេសលទ្ធិប្រជាធិបតេយ្យស្នាប់ហើយនៅក្នុងទីនេះផងដែរប្រាក់ខែថ្លៃបើខ្ញុំចង់បានលុយគឺខ្ញុំសង្ងំតែធ្វើការរកលុយទៅគឺមិនខ្វះទេលុយក៏ប៉ុន្តែខ្ញុំអត់ធ្វើបែបនេះដោយសារតែតម្លៃលុយហ្នឹងគឺនៅពេលដែលឧទាហរណ៍ថាបើប្រទេសយើងមានលទ្ធិប្រជាធិបតេយ្យប្រទេសយើងគ្រប់នៅសិទ្ធិមនុស្សអញ្ចឹងគឺវាងាយស្រួលក្នុងការរកលុយមែនទែនដោយពួកយើងមិនចាំបាច់ចំណាក់ស្រុកមកកាន់ប្រទេសគេរហូតដល់បែកម៉ែបែកកូនបែកឪបែកចៅអញ្ចឹងទេចាយើងអាចទៅដាក់ទុនរកស៊ីនៅក្នុងស្រុកខ្មែរយើងគឺបានហើយក៏ប៉ុន្តែខ្ញុំធ្លាប់រកស៊ីនៅក្នុងស្រុកខ្មែរខ្ញុំដឹងទុនមានប៉ុណ្ណាគឺដាក់ទឹកផុយតែម្ដងចា
វាអត់ដាក់ទៅនៅនឹងថ្កល់ទេពីព្រោះថាស្រុកខ្មែរយើងនឹងឯងសេដ្ឋកិច្ចហើយជាពិសេសហ្នឹងគឺបើយើងចង់ធ្វើការរកស៊ីធំដុំអីមួយហ្នឹងគឺត្រូវសុំច្បាប់អនុញ្ញាតយើងទទួលស្គាល់អាច្បាប់ហ្នឹងគឺយើងត្រូវធ្វើក៏ប៉ុន្តែអាលុយទឹកតែលើតុកក្រំតុកគឺយើងចំណាយក៏មិនតិចដែរចា៎អាហេតុផលទាំងអស់ហ្នឹងឯងបើសិនជានៅពេលដែលប្រទេសយើងមានលទ្ធិប្រជាធិបតេយ្យនៅពេលដែលប្រទេសយើងដឹកនាំដោយប្រទេសគេប្រទេសសេរីគេសពថ្ងៃនេះខ្ញុំជឿថាទោះជាមានដើមទុនច្រើនក្តីតិចក្តីក៏ខ្ញុំទៅរកស៊ីនៅក្នុងស្រុកខ្មែររបស់ខ្ញុំវិញដែរចា៎បាទអរគុណច្រើនកញ្ញាប្អូនលក្ខណាប្អូនអាចាហ្វីសម្រាប់ប្អូនវិញបន្ទាប់ពីបានឬសាច់រឿងរបស់ប្អូនស្រីវ៉ាន់លក្ខណានេះវាឆ្លុះបញ្ចាំងនៅដូចថាទុកលំបាករបស់ប្អូនហ្នឹងប៉ុណ្ណាដែរទៅបាទស្ដាប់ហើយក្តុកក្តួលមែនតើហើយរឿងនេះដូចជាខ្ញុំដែរបាទខ្ញុំគ្មានឈ្មោះនៅក្នុងសភើគូសាទេបាទគឺនិយាយរួមគឺគ្មានតំណែងតំណងអ្វីទាំងអស់ជាមួយនឹងគូសាក៏ប៉ុន្តែរាល់ថ្ងៃនេះគេចង់ដឹងថាយើងនឹងមានជាប់អ្វីនឹងគ្នាទៀតដើម្បីគេបញ្ជាក់អញ្ចឹងណាហ្នឹងហើយខ្ញុំស្ដាប់ហើយក៏វាក្តុកក្តួលមែនតើស្ដាប់ហើយចរដូវបន់ភ្ជុំអញ្ចឹងហើយបើយើងតាក់តងម៉ែឪមិនបានតាក់តងបងប្អូនមិនបានអញ្ចឹងហើយយ៉ាងម៉េចទៅយើងដូចថាប្រទេសជាប្រកាន់នៅពុទ្ធសាសនាជាសាសនារបស់ជាតិហើយឥឡូវហ្នឹងយុវជនយុវគឺថានិយាយបញ្ហាជាតិមិនបាននិយាយហើយក្នុងរដូវបន់ទៀនអីអញ្ចឹងតាក់តងម្ដាយឪពុកម្ដាយបកើតមិនបានអញ្ចឹងតើជារបបមួយនេះប្អូនយល់បែបណាបាទប្អូនប្អូនចាហ្វីមានន័យអីទៀតសម្រាប់ជាតិមានន័យអីទៅសម្រាប់ជាតិសម្រាប់ប្រជាពលរដ្ឋបើការដឹកនាំដោយការបំផិតបំភ័យបលាចគ្រប់សាច់រឿងអញ្ចឹងមានន័យអីគេទៅបាទសម្រាប់ការដឹកនាំមួយនេះវាគ្មានន័យអីសម្រាប់ប្រជាជាតិខ្មែរយើងបាទពីព្រោះអីខ្មែររបស់យើងគឺកើតថាមានចិត្តសន្តោសបាទប៉ុន្តែនេះគ្រាន់តែយុវជនគ្រាន់តែសកម្មជនដែលគាត់បញ្ចេញមតិគាត់រិះគន់បាទក៏មានការចាប់បាទចាប់ចងគ្រប់បែបយ៉ាងបង្ហាញនៅទង្វើរបស់គាត់នឹងថាគាត់នឹងគឺជាគេហៅថាអំណាចរបស់គាត់នឹងគឺខ្លាំងបាទគ្មានអ្នកណាទៅប្រឆាំងជាមួយគាត់និយាយប៉ះពាល់គាត់បានទេនិយាយរួមទៅមកទល់នៅពេលនេះពួកខ្ញុំនេះដើរនៅក្នុងបញ្ហាសង្គមនេះបាទរឿងចរចាបាទរឿងចរចាឬក៏រឿងដំណាក់ដំណងរឿងក៏ហៅទិញលក់បាទដូចលោកតពូតាំងសាដាសួរអញ្ចឹងបាទទិញលក់នេះបាទគឺមានបាទមានគ្រប់ក៏ប៉ុន្តែគាត់ថាឆន្ទៈរបស់យើងវាអត់អាចនឹងលក់ដូរដូចហៅថាប្រទេសក្នុងប្រទេសបាទដែលថាល្បីមុំមុំអីចឹងទៅគាត់ថាធ្វើដើម្បីប្រើអីចឹងទៅក៏លក់ក្បាលបាទគេតែងទៅសួរខ្ញុំដែរពេលណាលក់ក្បាលខ្ញុំមិនដឹងថាលក់ក្បាលហ្នឹងក្បាលអីគេទេបាទក្បាលមន់ក្បាលទៀនក្បាលអីទេបាទនិយាយជាមួយខ្ញុំដែរខ្ញុំរស់នៅក្នុងប្រទេសមួយដែលកាន់លទ្ធិប្រជាធិបតេយ្យហើយយើងរស់លុយកាក់អីវាមិនសូវជាពិបាកទេហើយបើសិនជាប្រទេសយើងមានដូចកញ្ញាដោយសិលាក៏បាននិយាយអញ្ចឹងបាទគាត់ថាបើសិនជាប្រទេសកម្ពុជាយើងគេហៅថាសេដ្ឋកិច្ចល្អបាទកាន់លទ្ធិប្រជាធិបតេយ្យច្បាស់លាស់គេហៅថាល្អបាទអញ្ចឹងទៅការវិនិយោគគឺមានច្រើនបាទចូលស្រុកខ្មែរយើងបាទអាចនឹងវិស័យអភិវឌ្ឍន៍ហ្នឹងគឺវាល្អដែរបាទសម្រាប់ប្រទេសរបស់យើងបាទអានេះគឺជាអ្វីដែរខ្ញុំចង់និយាយបាទបាទបាទប្អូនអាចាហ្វីដឹងស្រាប់ហើយថាការគម្រាមការទិញទឹកចិត្តនេះវាកើតឡើងវាមិនមែនតែកើតឡើងឥឡូវវាកើតមានយូរណាស់មកហើយហើយយុវជនខ្លះហ្នឹងក៏ចូលទៅក្នុងអន្ទាក់នៅពេលដែលគេតាក់បានហើយគេប្រើប្រាស់ហើយគេកវាត់ចោលទៅវិញដោយស្លឹកជ័យអញ្ចឹងអ្នកខ្លះត្រូវបានគេយកមកប្រើប្រាស់មិនបានគេអស់ទំនុកចិត្តហើយគេលែងប្រើហើយក៏មានយុវជនខ្លះទៅចាប់ផ្ដើមល្បីឈ្មោះមកគ្រាទៅក៏ធ្លាក់ទៅក្នុងអន្ទាក់នឹងដដែលអញ្ចឹងទៅចំណុចនេះតើវានឹងចាស់ឥទ្ធិពលបែបណាដែរទេបងប្អូនសម្រាប់ខ្ញុំដូចជាអត់មានអីត្រូវចាស់ឥទ្ធិពលមកដល់ខ្ញុំទេពីព្រោះខ្ញុំដើរ
ស្របតាមពុកម៉ែបងប្អូនដែលគាត់មើលឃើញដូចខ្ញុំគាត់ថាពេលខ្លះគាត់មិនអាចនិយាយបញ្ចេញមតិបាននៅក្នុងស្រុកហ្នឹងហើយហើយសពថ្ងៃនេះគ្មានយុវជនណាម្នាក់ដែលគាត់មិនដឹងទេគាត់ថាគាត់មិនអាចបញ្ចេញមតិឬក៏គាត់មិនអាចនិយាយអ្វីបានដោយសារក្នុងរបបមួយនេះគឺក្នុងរបបដែលដេរឆានបាទមិនអាចឲ្យប្រជាពលរដ្ឋខ្លួនឯងមានសិទ្ធិសេរីភាពក្នុងការនិយាយក្នុងការបញ្ចេញមតិអីទេរាល់ថ្ងៃនេះមានតែយុវជនដែលនៅក្រៅប្រទេសដូចជាប្រទេសនានាដែលគាត់មានលទ្ធិប្រជាធិបតេយ្យច្បាស់លាស់បាទគេការពិតប្រកបអញ្ចឹងទៅណាហ្នឹងហើយដូចជាស្រុកខ្មែរយើងគេហៅថាប្រជាធិបតេយ្យខ្ចលបាទធ្វើអីក៏ខ្ចលដែរបាទអួតបាទស្អីក៏ខ្ចលដែរអញ្ចឹងបានថារាល់ថ្ងៃនេះបើឲ្យប្រជាពលរដ្ឋមានទំនុកចិត្តបាទគឺมันមានទំនុកចិត្តលើទេគាត់ថាហើយហើយនឹងអើបាទដូចប្រកាសថាដកគម្រូ CLV ហ្នឹងបាទគ្មានអ្នកណាគេជឿទេបាទគ្មានអ្នកណាគេជឿទេប្រជាពលរដ្ឋបាទគាត់ថាហើយហើយនឹងអើបើសិនជាការដកគម្រូនេះពិតប្រកបគាត់ក៏សប្បាយចិត្តបាទសប្បាយចិត្តប៉ុន្តែគេមិនជឿទេគាត់ថាអីវាមានតែការដឹកនាំបោកប្រាស់ប្រជាពលរដ្ឋបោកប្រាស់ម៉ែឪបាទយុវជនដែលគាត់បោកប្រាស់អ៊ំពូមីងចាស់ដែលគាត់មិនដឹងពីបញ្ហាដែលគាត់មិនចេះប្រើទូរស័ព្ទតែសម័យនេះគឺយុវជនយើងដឹងព័ត៌មានបាទច្បាស់បាទហើយអញ្ចឹងដូចខ្ញុំអីបាទពីមុនអីមិនសូវជាទទួលព័ត៌មានទលំទលាយទេបាទដោយសារយើងរស់នៅក្នុងប្រទេសរបស់យើងគឺពិបាកមែនទែនបាទគាត់ថាយើងធ្វើអីក៏ពិបាកដែរឥឡូវយើងទទួលបានព័ត៌មានហើយយើងចែករំលែកគ្នាទៅយើងរស់នៅក្នុងប្រទេសមួយដែលមានសេរីភាពក្នុងការបញ្ចេញមតិយើងត្រូវតែបញ្ចេញមតិដើម្បីចែករំលែកបើសិនជាឧទាហរណ៍ថាអោះកូរ៉េកលែងឲ្យយើងបញ្ចេញមតិហើយពួកអីកូរ៉េអាចខណ្ឌរបបដូចទីក្រុងភ្នំពេញដែរអានឹងចាំយើងរកកន្លែងផ្សេងដែលអាចបញ្ចេញមតិបានទៀតដើម្បីបញ្ចេញមតិដើម្បីបង្ហាញឲ្យបងប្អូនយើងយល់ដឹងពីព័ត៌មានបាទចែករំលែកគ្នាយើងបណ្ដោះបាទយើងបណ្ដោះឲ្យគាត់មានជាតិនិយមឡើងបាទដើម្បីអីដើម្បីស្ដារបាទស្ដារប្រទេសរបស់យើងបាទខ្ញុំតែងតែនិយាយឲ្យខ្ញុំមិនមានកាន់និន្នាការបាក់ខាងណាទេក៏ប៉ុន្តែខ្ញុំធ្វើឲ្យតែអស់គឺចេញពីបេះដូងរបស់ខ្ញុំតែម្ដងបើខ្ញុំមានបញ្ហាមិនដឹងថាខាងណាអាចជួយខ្ញុំបានឬក៏មិនអាចជួយបានយ៉ាងណាក៏ខ្ញុំនៅតែទទួលយកបាទព្រោះអីខ្ញុំដើរផ្លូវនេះគឺខ្ញុំបានសម្រេចចិត្តរួចហើយបាទទោះបីជាខ្ញុំស្លាប់ទៅមានបញ្ហាឥឡូវនេះគឺមានការជួលមនុស្សបាទមកចង់ធ្វើបាបខ្ញុំបាទហ្នឹងហើយអញ្ចឹងខ្ញុំនៅក្នុងប្រទេសកូរ៉េនេះបាទខ្ញុំគាត់ថាមិនសូវជាក្នុងប្រទេសកូរ៉េហ្នឹងគេជួលមនុស្សឲ្យទៅធ្វើបាបប្អូនបាទមានតែប្អូនមានប្រដានបានប្តឹងប៉ូលីសទេបាទខ្ញុំបានដាក់ពាក្យបណ្តឹងរួចហើយបាទដាក់ពាក្យបណ្តឹងរួចហើយក៏ប៉ុន្តែយើងចេះតែប្រយ័ត្នខ្លួនឯងទៅបាទដោយសារខ្ញុំដើរមិនចេះមានគ្នាច្រើនអីទៅនេះទេបាទដូចឃើញស្រាប់ហើយបាទខ្ញុំដើរតែឯងតែឯងជួបជុំបងប្អូនយើងបាទដល់អញ្ចឹងឥឡូវនេះមានដំណឹងបាទឲ្យព្យាយាមបំបែកបំបាក់គ្រួសារខ្ញុំបាទដោយសារអីទី1គឺខ្ញុំរាល់ថ្ងៃខ្ញុំកាន់វីសារស់នៅអចិន្ត្រៃយ៍បាទដល់អញ្ចឹងទៅនៅពេលដែលបើសិនជាគេចាក់រុករងថ្ងៃឃើញស្រាប់ហើយបាទចាក់រូបខ្ញុំដើម្បីឲ្យខ្ញុំនឹងឆ្លុះគ្នាបែកបាក់ជាមួយប្រពន្ធខ្ញុំទៅដើម្បីអីឲ្យគេលែងបន្តទឹកតកាឲ្យខ្ញុំរស់នៅបាទអញ្ចឹងទេគេមានសិទ្ធបាទគេមានសិទ្ធអាចធ្វើអ្វីៗខ្ញុំបានទាំងអស់បាទអញ្ចឹងរងថ្ងៃគេខំធ្វើបែបហ្នឹងបាទបាទបាទហើយខ្ញុំក៏សូមផ្ដាំផ្ញើយុវជនរបស់យើងដែលមានជាតិនិយមស្រឡាញ់ប្រទេសជាតិរបស់យើងពិតប្រាកដបាទត្រូវកាន់ស្មារតីត្រូវពង្រឹងស្មារតីរបស់យើងឲ្យបានរឹងមាំដើម្បីអីជួយប្រទេសជាតិរបស់យើងពីព្រោះអីយើងរស់នៅសុខស្រួលតែឯងមិនបានឃើញតែភ្នែកបាទយើងត្រូវទៅឃើញនៅក្នុងប្រទេសរបស់យើងផងបាទយើងសូមឲ្យបងប្អូនទាំងអស់គ្នាចំហមានចំហបែបនេះបាទបាទអរគុណច្រើនបងប្អូនអាចារ្យហ្វីបាទឥឡូវនេះយើងកំពុងតែភ្ជាប់បងប្អូនម្នាក់ទៀតឲ្យមកចូលរួមមួយផ្លែតដើម្បីសុំសួរសំណួរមួយម៉ាត់ទេបាទឥឡូវនេះបងអូនផនផាណាបាទបងអូនផនផាណាបានចូលរួមនៅក្នុងកម្មវិធីនេះដែរបើសិនជាបងអូនមិនចង់បើកវីដេអូទេបងអូនអាចបិទវីដេអូក៏បានដែរបិទកាមេរ៉ាក៏បានបាទបងអូនផនផាណានៅថ្ងៃនេះលោកហ៊ុនសែនបានគម្រាមតាមចាប់ខ្លួនបងអូនទោះបីជាស្លាប់ឬរស់ក៏ដោយគឺថាត្រូវតែចាប់ឲ្យបាន
បងប្អូនផនណាមានប្រតិកម្មយ៉ាងណាបាទសូមសូមឥឡូវនេះខ្ញុំសូមឆ្លៀតឱកាស Idea Talk នេះសូមបញ្ចូលបងប្អូនផនណាមួយម៉ាត់បាទបាទសម្រាប់ខ្ញុំមានការភ្ញាក់ផ្អើលពេលដែលឃើញសំឡេងលោកហ៊ុនសែនតាមចាប់ខ្ញុំហើយនឹងមិនថាខ្ញុំស្លាប់ឬរស់ទេធ្វើម៉េចយកខ្ញុំឲ្យបានហើយក្នុងតម្លៃណាក៏ដោយឲ្យយកខ្ញុំឲ្យបានអ្វីដែលខ្ញុំភ្ញាក់ផ្អើលត្រង់ថាហេតុអីបានលោកហ៊ុនសែនមានប្រើអំណាចដ៏ធំរបស់ខ្លួនតាមចាប់ខ្ញុំគាត់ទៅជាប្រជាពលរដ្ឋគាត់ទៅជាសកម្មជននយោបាយតូចតាចម្នាក់ហើយការដែលគាត់ប្រើអំណាចរបស់គាត់នេះវាមិនមែនត្រឹមតែជាអំណាចនៅក្នុងប្រទេសកម្ពុជាវាបំពេញដល់អធិបតេយ្យរបស់ប្រទេសថៃទៀតហើយចឹងហើយខ្ញុំមិនមានអីច្រើនទេបងគ្រាន់តែខ្ញុំមានតការភ្ញាក់ផ្អើលហើយវាសាហាវមែនទែនហ្មងឃើញបើសិនជានៅក្នុងប្រទេសនៅក្នុងអីមិនថាពួកយើងជាជនភៀសខ្លួនមកដល់ប្រទេសថៃតាមចាប់តាមសម្លាប់បែបនេះវាសាហាវលើសពីការគិតណាបាទខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើនបាទប៉ុន្តែបងអូនផនផាណាបងអូនបញ្ហានេះខាងមេធាវីរបស់បងអូនគេគិតគូបែបណាបងអូនផនផាណាបាទសម្រាប់ពេលនេះគឺរឿងអត់នេះខ្ញុំអត់អាចឆ្លើយបានច្រើនទេហើយសំទោសផងហ្នឹងហើយប៉ុន្តែឥឡូវនេះបងអូនស្ថិតនៅក្នុងកន្លែងមានសុវត្ថិភាពហើយមិនអញ្ចឹងទេបាទបាទតើដំណើររបស់បងអូនតទៅមុខទៀតតើបងអូននឹងគិតយ៉ាងម៉េចនៅពេលដែលប្រទេសថៃហាក់បីដូចជាចង្អៀតក្នុងការពាក់ព័ន្ធទៅនឹងបញ្ហាជនភៀសខ្លួនខ្មែរឬក៏ជនភៀសខ្លួននយោបាយដូច្នេះបងអូនផនផាណាហើយសម្រាប់បងអូនថែរក្សាខ្លួនរបៀបម៉េចបាទអឡូបាទអឡូបងផនផាណាបងផនផាណាឬខ្ញុំទេបាទបងផនផាណាមានអ្វីចង់ប្រាប់ពលរដ្ឋខ្មែរយើងដែលកំពុងតែតាមដាននៅទីនេះបាទព្រោះថាសម្លេងលោកហ៊ុនសែនដែលគម្រាមនេះគឺមានការធ្ងន់ធ្ងរខ្លាំងណាស់ពាក្យគម្រាមនេះគឺសម្លាប់ផងចាប់ខ្លួនផងដូច្នេះបងមានពាក្យពេចន៍អ្វីចង់អំពាវនាវអីខ្លះដែរទេសម្រាប់ប្រជាពលរដ្ឋខ្មែរដែលកំពុងតែតាមដាននេះបាទបាទឥឡូវនេះបងផនផាណាបានចេញបាត់ទៅហើយប្រហែលជាគាត់នៅមានភាពភ័យខ្លាចហើយការគម្រាមរបស់លោកហ៊ុនសែននេះគឺថាឥឡូវនេះគឺគាត់មិនអាចនិយាយអីបានច្រើនជាងនេះទេបាទយើងក៏ដឹងគ្រប់គ្នាហើយក៏ខ្ញុំយល់ហើយក៏សូមអរគុណបងផនផាណាពីចង្ងាយផងដែលបានចំណាយពេលប្រហែលជាម៉ានីទីដែរមិញបានឆ្លើយទៅនឹងសំណួររបស់យើងបងអូនបងអូនវណ្ណលក្ខណាជាចុងក្រោយបងអូនមានអ្វីចង់បន្ថែមដែរទេដោយសារពេលវេលារបស់យើងដល់ទីបញ្ចប់ទៅហើយតើបងអូនមានពាក្យពេចន៍អ្វីការអំពាវនាវអ្វីយោបល់អ្វីទៅកាន់ពលរដ្ឋដែរទេបាទសូមជួយតែជាចុងក្រោយខ្ញុំមានតែការផ្ដាំផ្ញើទៅកាន់យុវជននិងប្រជាពលរដ្ឋឲ្យស្គប់គ្នាចូលរួមជឿឆ្លើរឿងសង្គមយើងរឿងនយោបាយប្រទេសយើងនឹងគឺឲ្យបានកាន់តែច្បាស់ពីព្រោះថាយើងដឹងទាំងអស់គ្នាហើយរបបផ្ដាច់ការមួយនេះគឺកាន់តែសង្ហាវទៅសង្ហាវទៅជាពិសេសនោះគឺការចាប់គំរាមឲ្យពេលនេះគឺចេញសារប្រងតែនឹងសម្លាប់ទៀតចាអញ្ចឹងហើយបានជាយើងត្រូវតែងើបឈរទាំងអស់គ្នាវាល្មមដល់ពេលហើយដែលខ្មែរត្រូវហាមមាត់ចានិយាយស្ដីទាំងអស់គ្នាចាំពីព្រោះថាខ្ញុំជឿថាគុកនៅក្នុងស្រុកខ្មែរវាមិនអាចដាក់ប្រជាជនរហូតដល់17លានអ្នកឯងហើយនៅក្នុងជួរប្រជាជនផងដែរបងស្រីបងស្រីគិតថាបើសិនជាពលរដ្ឋខ្មែរទាំងអស់ឧទាហរណ៍ថាគេចាប់សកម្មជនម្នាក់គេចាប់អ្នកប្រជាធិបតេយ្យម្នាក់នាំគ្នាងើបតវ៉ាដោយ CLV អញ្ចឹងថាតើនឹងអាចមានដូចថាការផ្លាស់ប្ដូរអីទឹកចិត្តរបស់លោកហ៊ុនសែនឬក៏អាចធ្វើឲ្យលោកហ៊ុនសែននឹងប្ដូរផ្លាស់គោលជំហររបស់គាត់ដែរទេបាទបងអូនលក្ខណាចាខ្ញុំជឿថាប្រកាសជាអាចផ្លាស់ប្ដូរប្រសិនបើជាមានករណីចាងឹបឈរឲ្យបានស្រុះគ្នាទៅនឹងស្មើនឹងការបដិកម្មនៅក្នុងប្រទេសកូរ៉េគឺមានប្រជាជនរហូតដល់ជាង 30,000 នាក់នៅក្នុងប្រទេសជប៉ុននោះផងដែរចាហើយបើសិនជាមានករណីទាំងអស់នឹងមែនខ្ញុំជឿថារបបមួយនេះគឺត្រូវតែផ្លាស់ប្ដូររបៀប
តរបៀបដឹកនាំក៏ត្រូវតែផ្លាស់ប្ដូរហើយអេនថាបទចំពោះនាយករដ្ឋមន្ត្រីមកកម្ពុជាជនគឺត្រូវតែមានការផ្លាស់ប្ដូរដូចគ្នាតើតែប្រជាពលរដ្ឋរបស់យើងល្មមនឹងហាមមាត់ល្មមនឹងនិយាយស្ដីហើយនាំគ្នាក្រោកឈរហើយស្វែងយល់ឲ្យបានគ្រប់គ្នាចា៎បាទពួកយើងនឹងស្រាប់ហើយថានៅក្នុងសហរដ្ឋអាមេរិកនេះយើងដឹងហើយគ្រាន់តែស្លាប់យុវជនម្នាក់ឬក៏អ្នកណាម្នាក់ហ្នឹងគឺគេតវ៉ាពេញប្រទេសបាទគឺខ្លាំងខ្លាណាស់មិនមែនថាអូតតែរឿងទឹកដីតតែរឿងស្អីទេរឿងប្រជាធិបតេយ្យរឿងយុត្តិធម៌ក៏គេតវ៉ាដែរគេងើបស្រុកគ្នាខ្លាំងណាស់នេះហើយបានអាចគេអាចធ្វើការផ្លាស់ប្ដូរគោលជំហររបស់រដ្ឋាភិបាលរដ្ឋាភិបាលមិនអាចធ្វើឲ្យតាមអំពើចិត្តទេដូចថាកាលពីមុនហ្នឹងគឺថាមានសភាពីខាងគណៈបកជំទាស់ពីមានអីក៏មាននៅក្នុងសភាអញ្ចឹងក៏ធ្វើឲ្យរដ្ឋាភិបាលហ្នឹងពិបាកក្នុងការធ្វើអីជិះសេះលែងដៃដោយសពថ្ងៃនេះដែរដោយសពថ្ងៃនេះគឺយើងដឹងស្រាប់ហើយចង់ចាប់អ្នកណាក៏ដោយចាប់ហើយចេញដីកាក៏បានមិនចេញដីកាក៏បានចាប់ដាក់គុកសិនមួយឆ្នាំពីរឆ្នាំក្រោយក៏កាត់ទោសក៏បានដូច្នេះការធ្វើដូច្នេះគឺកាន់តែលំបាកទៅលំបាកទៅកាន់តែរួមចង្អៀតទៅរួមចង្អៀតទៅនៅក្នុងប្រទេសកម្ពុជាចំណុចនេះកញ្ញាគិតថាបើពលរដ្ឋខ្មែរដូចថាមិនខ្វល់ខ្វាយអំពីឧទាហរណ៍ថាអ្នកនេះកើតលើបញ្ហាអញ្ចឹងកើតលើបញ្ហានៃការគម្រាមកំហែងដល់ពេលថ្ងៃមួយយើងនាំគ្នាទៅធ្វើបាតកម្មគេថាអេកើតតែលើអ្នកឯងតែមិនទាន់កើតលើខ្ញុំណាមិនទាន់កើតលើក្រុមគ្រួសារខ្ញុំឯណាឃើញទេដូច្នេះអត់មានអ្នកណាជួយទៅគ្រប់គ្រងជួយជាកម្លាំងជួយជាស្មារតីអីទេដូច្នេះបើសិនជាអ្នកទាំងអស់នោះប៉ះនៅអ្វីដែលលក្ខណៈកំពុងតែជួបប្រទះនឹងទៅលើខ្លួនទើបខ្លួនដឹងថាមានការឈឺចាប់អញ្ចឹងដើម្បីកុំឲ្យមានការឈឺចាប់ទៅថ្ងៃក្រោយដើម្បីបដូកោជំហររដ្ឋថាបាទត្រូវតែមានតែវិធីមួយទេគឺការងើបស្រុះគ្នាក្នុងការតតាំងក្នុងការតវ៉ាតស៊ូរួមគ្នាជាកម្លាំងតែមួយនោះទើបអាចរដ្ឋាភិបាលមានការប្រែប្រួលមានការបដូកោជំហរដោយដែលយើងធ្វើឲ្យមានថាតុល្យភាពរវាងរដ្ឋាភិបាលនិងប្រជាពលរដ្ឋដែរប្រជាពលរដ្ឋអត់មានអាវុធទេប្រជាពលរដ្ឋមានតែកម្លាំងដូច្នេះតុល្យភាពរបស់ប្រជាពលរដ្ឋគឺកម្លាំងនៃការចេញស្រុះគ្នាដោយរឿង CLV នេះអញ្ចឹងបើអត់មានប្រជាពលរដ្ឋចេញស្រុះគ្នាទេក៏អត់មានតុល្យភាពធ្វើឲ្យរដ្ឋាភិបាលពិចារណាក្នុងការដក CLV ដែរមិនអញ្ចឹងឯងកញ្ញាចាត្រឹមត្រូវហើយបងបើសិនជាអនាគតទៅខ្ញុំមកដឹងថាខ្ញុំនឹងបោះជំហានដល់ណាទេក៏ប៉ុន្តែតិចទៀតទៅគឺខ្ញុំនឹងជ្រើសរើសយកយុវជនដែលស្ម័គ្រចិត្តហើយស្ម័គ្រចិត្តហ្នឹងគឺមិនមែនស្ម័គ្រចិត្តទៅផ្ដួលរំលំរាជរដ្ឋាភិបាលឬក៏ទៅដណ្ដើមសិទ្ធិអំណាចទេគឺស្ម័គ្រចិត្តចាចូលគុកទាំងអស់គ្នាចាយ៉ាងហោចណាស់ក៏ឲ្យបាន10,000 នាក់ឬក៏20,000នាក់ដែរទៅយើងទៅចូលរួមទៅចូលគុកទាំងអស់គ្នាថាតើរាជរដ្ឋាភិបាលនឹងដោះស្រាយចំពោះបញ្ហានេះបាននៅពេលដែលយុវជនរហូតដល់20,000នាក់ចូលគុកទាំងអស់តាអ្នកណាត្រួតត្រងសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាមួយនេះចា៎បាទអរគុណច្រើនកញ្ញាត្រូវដឹងថារដ្ឋាភិបាលធ្វើបាបប្រជាជនប្រយ័ត្នប្រជាជនធ្វើបាបវិញទី1បាទទី1រាល់ថ្ងៃសេដ្ឋកិច្ចជាតិដើរដោយប្រជាពលរដ្ឋចុះបើសិនជាប្រជាពលរដ្ឋអត់ចាយលុយប្រជាពលរដ្ឋអត់ទិញទំនិញប្រជាពលរដ្ឋអត់ផឹកបៀរប្រជាពលរដ្ឋអត់ចាក់សាំងរបស់លោកហ៊ុនសែនទៅទិញទំនិញនៅក្នុងផ្សាររបស់លោកហ៊ុនសែនអត់ទៅផឹកបៀររបស់ក្រុមហ៊ុនលោកហ៊ុនសែនអត់ទៅដូចថាចូលហាងចូលអីដែលសិតតែអ្នកមានលក់ដូរហ្នឹងថាតើសេដ្ឋកិច្ចជាតិនឹងទៅជាយ៉ាងម៉េចបើសិនជាពលរដ្ឋនាំគ្នាពហិការអញ្ចឹងវិញតើយ៉ាងម៉េចប្រជាពលរដ្ឋឈប់ទិញទំនិញប្រទេសជិតខាងដែលនាំចូលមកលក់តើនេះវាចាស់ចាស់ឥទ្ធិពលរបៀបម៉េចទៅដល់រដ្ឋាភិបាលចុះឧទាហរណ៍ថារដ្ឋាភិបាលធ្វើបាបប្រជាពលរដ្ឋនៅក្រៅប្រទេសបើប្រជាពលរដ្ឋនៅក្រៅប្រទេសឈប់ផ្ញើលុយទៅស្រុកខ្មែរវិញតើយ៉ាងម៉េចតើវាចាស់ឥទ្ធិពលយ៉ាងម៉េច3000លានដុល្លារក្នុងមួយឆ្នាំនេះតាមស្ថិតិរបស់ធនាគារពិភពលោកពីកូរ៉េខាងត្បូងប្រហែលជា300លានដុល្លារដូច្នេះបើសិនជាក្រមប្រជាពលរដ្ឋគេនាំគ្នាអត់ផ្ញើលុយតើវាប៉ះពាល់ដល់ GDP របស់ប្រទេសជាតិកម្រិតណាបាទលោកមាសពិសាលជាចុងក្រោយបងអូនយល់យ៉ាងម៉េចបាទមានទស្សនៈបែបណាទៅលើប្រធានបទរបស់យើងនៅក្នុងរាត្រីនេះបាទបងអូនមាសពិសាលសូមបើកកាមេរ៉ាផងបាទបាទឃើញរូបលើសលែងយ៉ាងណាទេបាទឃើញបាទជាចុងក្រោយនេះខ្ញុំអត់មានអីទេចំពោះការសម្រេចដកខ្លួនចេញពីជា LV របស់រដ្ឋាភិបាលនេះខ្ញុំមានតែការសាទរហើយខ្ញុំក៏អបអរសាទរដែរចំពោះសម្លេងមហាជនខ្មែររបស់យើងប្រជាជនខ្មែរយើងដែលចេះប្រើប្រាស់ចាប់ដើមចេះប្រើប្រាស់សិទ្ធិរបស់ខ្លួនឯងហើយចាប់ដើមមានភាពក្លាហាននៅក្នុងការប្រើប្រាស់សិទ្ធិមួយនេះ
នៅក្នុងការដាក់សម្ពាធទៅរដ្ឋាភិបាលចំពោះអ្វីដែលខ្លួនមិនពេញចិត្តអញ្ចឹងទៅបីជារដ្ឋាភិបាលកម្ពុជាសប្តាហ៍ថ្ងៃមិនទាន់មានការបើកសមរសិទ្ធិសេរីភាពឲ្យប្រជាជនមានសិទ្ធិការចូលរួមសិទ្ធិការរិះគន់ចំពោះទង្វើអាសកម្មរបស់ខ្លួនឬមួយក៏ចំពោះអ្វីដែលប្រជាជនមិនគ្រប់គ្រងក្តីតែជាក់ស្ដែងប្រជាជនកម្ពុជាយើងបានចូលរួមនៅក្នុងការទាមទារអរដ្ឋាភិបាលដកខ្លួនទៅពីកំពង់សេរវីនេះរហូតដល់ថៃបានព្រមប្រកាសដកខ្លួនទៅបីជាការប្រកាសដកខ្លួននេះវាមិនទាន់បានជោគជ័យ 100% ក្តីហើយខ្ញុំក៏សង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែរជាពិសេសយុវជនខ្មែរនៅគ្រប់ទិសទីទាំងអស់នឹងនៅតែបន្តប្រើប្រាស់សិទ្ធិមួយនេះប្រើប្រាស់នៅអ្វីដែលយើងមានជាពិសេសគឺប្រើប្រាស់បណ្ដាញសង្គម Facebook តាមអ៊ីនធឺណិតមិនថាតាម TikTok ឬមួយក៏ Facebook ឬមួយក៏ផ្សេងផ្សេងនៅក្នុងការផ្សព្វផ្សាយអំពីព័ត៌មានពិតអំពីភាពអាសកម្មរបស់ថៃបាលក៏ដូចជាធ្វើការរិះគន់ជាពិសេសគឺធ្វើការចូលរួមជាមួយនឹងការចលនាទាមទារផ្សេងៗដែលស្របច្បាប់ដូចខ្ញុំសូមបញ្ជាក់ជាមួយនឹងនាងលក្ខណាក៏ដូចជាលោកអាចារ្យហ្វីថាយើងទាំងអស់គ្នាគឺមិនគ្រប់គ្រងទេសម្រាប់ក្រុមជលនិយមណាមួយដែលប៉ុនប៉ងឌូរំលោភថៃបាលឬក៏ធ្វើទង្វើអ្វីមួយដែរស្ទុយអំពីច្បាប់បថាច្បាប់ប្រទេសកម្ពុជាក៏ដូចជាប្រទេសដែលពួកយើងកំពុងតែរស់នៅគឺពួកយើងដឹកនាំធ្វើបាតកម្មផ្សេងៗដូចជាគ្រប់គ្រងចំពោះចលនាផ្សេងៗដែលធ្វើស្របទៅតាមច្បាប់ដែលធ្វើការទៀមទាស្របទៅតាមសិទ្ធិសេរីភាពរបស់ប្រជាជនកម្ពុជាដែលមានធានាដល់រដ្ឋធម្មនុញ្ញកម្ពុជាក៏ដូចជាស្របទៅតាមច្បាប់ប្រទេសដែលយើងកំពុងរស់នៅដែលគេអនុញ្ញាតឲ្យធ្វើអញ្ចឹងយើងធ្វើការទៀមទាទៅលើចំណុចដែលពួកយើងយល់ថាមិនសមស្របដែលពួកយើងមិនគ្រប់គ្រងចឹងហើយខ្ញុំសង្ឃឹមថាបងប្អូននឹងចូលរួមជាមួយយើងទាំងអស់គ្នានៅខែ10ខាងមុខនេះសម្រាប់គម្រប់ខួបកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស$23,991ដែលជាកិច្ចព្រមព្រៀងដែលនាំនៅគេថាលទ្ធិប្រជាធិបតេយ្យនិងគេថាសន្តិភាពពិតប្រាកដសម្រាប់ប្រទេសកម្ពុជារបស់យើងហើយដែលនៅតែមានដល់នៅការធានានៅបូរណភាពទឹកដីជាមួយនឹងការអភិវឌ្ឍជាមួយនឹងលទ្ធិប្រជាតេយ្យសិទ្ធិសេរីភាពប្រជាជនរំដោះបច្ចុប្បន្ននេះឲ្យតែរដ្ឋាភិបាលក៏ដូចជាយើងទាំងអស់គ្នានៅតែទទួលស្គាល់នៅកិច្ចព្រមព្រៀងនេះកិច្ចព្រមព្រៀងនៅតែមានសុពលភាពហើយនៅតែមានឥទ្ធិពលឲ្យបរទេសឲ្យមេដឹកនាំកម្ពុជានេះត្រូវតែគោរពតាមហើយត្រូវតែអនុវត្តនៅខ្លឹមសារកិច្ចព្រមព្រៀងនេះដើម្បីជាប្រយោជន៍សម្រាប់ប្រទេសកម្ពុជាសម្រាប់យើងជាប្រជាពលរដ្ឋខ្មែរគ្រប់ៗគ្នាផងដែរបាទបាទសូមអរគុណច្រើនបងមានភាសាបងអាចារ្យហ្វីជាចុងក្រោយមានអ្វីចង់បន្ថែមបាទសូមអញ្ជើញបាទជាចុងក្រោយខ្ញុំនិយាយហើយនិយាយទៀតខ្ញុំមានការសាទរសម្រាប់ការដកគម្រោង CLV ចេញបាទប៉ុន្តែខ្ញុំសូមឲ្យរីរដ្ឋាភិបាលបាទយកចិត្តទុកដាក់ឲ្យមែនទែនចំពោះប្រជាពលរដ្ឋខ្លួនឯងបាទឲ្យយល់ពីបំណងដែលប្រជាពលរដ្ឋខ្លួនឯងគាត់ចង់បានអញ្ចឹងយុវជនដែលនៅក្រៅប្រទេសបាទគឺមានកម្លាំងសាមគ្គីគ្នាហើយខ្ញុំមិនជឿថាការដកនេះគឺដកបាទដោយចង់វាយបំបាក់ខាងគណៈបកប្រឆាំងណាទេពីព្រោះអីរងថ្ងៃនេះខ្ញុំឃើញហើយគ្មានគណៈបកណាដែលមានសម្លេងខ្លាំងជាងគណៈបកប្រជាជនដែលចែកស្រង់បចេងទេបាទអញ្ចឹងកុំលៀបពណ៌យុវជនដែលនៅខាងក្រៅប្រទេសបាទកុំលៀបពណ៌ឲ្យសោះបាទពីព្រោះខ្ញុំធ្វើអ្វីគឺខ្ញុំធ្វើដោយស្ម័គ្រចិត្តខ្ញុំធ្វើដោយឆន្ទៈរបស់ខ្ញុំបាទអញ្ចឹងសង្ឃឹមថាយកបេះដូងមកស្ដាប់ពីសម្លេងប្រជាពលរដ្ឋដែលគាត់កំពុងតែស្រែកដែលគាត់កំពុងតែជួបការលំបាកបាទទទួលស្គាល់ទៅថាខ្លួនយើងនឹងភ័យនឹងកម្លាំងសាមគ្គីរបស់យុវជនបាទត្រូវតែទទួលស្គាល់បើសិនជាមិនដកគម្រោងទេយុវជននៅតែបដកម្មយើងគ្មានមុខគ្មានមាត់អ្វីត្រូវជួបអន្តរជាតិទេបាទអញ្ចឹងហើយត្រូវតែពន្យឺននេះបើសិនជាការពិតខ្ញុំគ្រប់ត្រប៉ុន្តែបើសិនជាគ្រាន់តែនិយាយដើម្បីឲ្យមានការស្ងប់អារម្មណ៍យុវជនទេនៅថ្ងៃណាមួយចេញគម្រោងទៀតប្រហែលជាទៀតហើយបាទដោយសារអីសារនេះក្តៅក្តិតជាងមុនទៀតអះក្តៅបាទក្តៅចិត្តបាទក្តៅចិត្តជាងមុនទៀតมันអាចគ្រប់គ្រងបានទេបាទអញ្ចឹងយុវជនទាំងអស់គាត់មានការសាមគ្គីគ្នាហើយបាទដេកតភ័យទៅបាទដាក់សរោមប្រមាណកផ្លោក៏អត់ជាដែរនេះខ្ញុំចង់បញ្ជាក់ប្រាប់ហើយប្រាប់ទៀតបាទកម្លាំងសាមគ្គីខ្លាំងណាស់បាទបាទបាទសូមអរគុណច្រើនបាទបាទបាទអរគុណអរគុណសូមបាទអរគុណច្រើនបងអូនអាចារ្យហ្វី
ក៏ដូចជាបងស្រីវណ្ណលក្ខណាហើយនិងបងមាសពិសាលបាទដែលបានចូលរួមនៅក្នុងកម្មវិធី Idea Talk នៅក្នុងរាត្រីនេះបាទខ្ញុំបាទតាំងសារដាបាទក៏សូមអរគុណចំពោះពេលវេលារបស់បងទាំង3រូបដែលបានខិតខំចំណាយពេលដ៏មានតម្លៃរបស់បងក្នុងការទូបីរវល់យ៉ាងណាក៏ដោយក៏ឆ្លៀតពេលក្នុងការចូលរួមជាមួយនឹងកម្មវិធីរបស់យើងបាទសូមអរគុណច្រើនសូមជម្រាបលាតែត្រឹមនេះបាទសូមអរគុណបាទ